មិញមិញក្រាន់មិញមិញហំអូខេទៅបដាយឥឡូវក្រាន់ហំមិញទៅណាទៅងងហើយទៅបដាយហំទុញមួយបាទអាចទៅទៅព្រមមិញកន្លងទៅទៀតមែនយកទៅកាត់កៅប៉ូលីសទៅហើយបងកន្លងទៀតមែនកន្លងទៅទៀតឥឡូវមិញមិនសុខទៅទៀតមកហំមិញណាណាម៉ាមកូនឯងកែតណែហើយម៉ាមអូយឡើងទៅទៀតអឺអូយបងប្អូនគឺជួយយកបារោយអាណៃក៏នឹងអីគេមីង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 មកមកប្រអប់18 235ហ្វ្រីសេវាមីងមីងអូយនោះជិះមកជិះជិះដូចអាយបាទអូយអូយមីងមីងអាឡកគឺនេះឡកគឺនេះមកជិះទៅកាត់ខាពីដាក់ទៀនមកគូអូឡាញ់តាឡាញ់ឡាញ់នឹង2គាត់ឡាញ់នឹង2ឥឡូវអូអីគាត់ឡាឡាម៉ាក់ហាក់អត់និយាយចាំទេពួកឯងមកបាត់មកបាត់តែម៉ាក់ឡើងមកមិនឌីមកុំសិនណាមកនិយាយសិនណាគេដាក់ទៅទៀតព្រឹកមិញអឺឃើញលីជួយជួយនឹងគួយទៅទៅឲ្យទៅទៅអបអបបាក៏លេខ UV ប៉ាមកលេខឈរឈរហើយ UV លេខ UV ប៉ាតាមកមកមកឃើញលីតាឲ្យជិះគេជិះអ្នកលៀបអត់ចាំមកអត់ចាំមកចាំចាំអត់ជិះលេខណាអត់នេះណាអត់ជិះណាមកជិះមកណាមកលេខ UV មកមកបាត់លេខ UV មកតាមមកអូខេអត់ទេអីស្អាតទេគូណាទៅបាយអត់ទៅប៉ះប៉ះអត់ខ្ញុំវាមិនខ្ញុំដៃអត់ចូលកូនឯងខ្ញុំចាំអត់ចូលគេលីរៀបដាក់ដៃចឹងវាសាប់ពេកពេកមកណាមកគាត់មកជួយមកជួយមកជួយតតខ្ញុំជួយគេគាត់នេះសាប់ខ្ញុំជួយគេយកយកជួយគេបាទជួយគេប៉ាខ្ញុំជួយគេប៉ាតកដៃទីលុញដែរមកសៅវិញហ្នឹងតើកំបានមកកាមេរ៉ាឯងអូខេលីអឺកំនេះឯងចេញទៅអូខេអូខេជួយហានទៅហានទៅសាវីជួយមកងានេះលោកដាច់ UV ងមកទៀតតែ3.5លោកដាច់ណាស់ UV នេះអូយអូយអូចេះអូយទៅដាក់ដាក់ថែមថែមណាមកថែមលឿនស្អាតកូនស្អាតកូនពងនេះណាស់នៅគេមកលេងអូយជាអូយថែមកថែមដាក់ដាក់លេបប៉ាកូននេះប៉ាសាប់សិនញីប៉ាសិនអូញីញីប៉ាញីញីសាប់ម៉ាក់អូម៉ាក់អូម៉ាក់ចៅអូនម៉ាក់ចៅអូនម៉ាក់ចៅអូនម៉ាក់តរើកូននេះចៅនឹងជេម៉ាក់ជេម៉ាក់សាហាវណាស់ក្នុងឡាយជេម៉ាក់សិរវល់ញុកឲ្យឆ្លួរទៀតមញីកូននេះបុលកូននេះសាប់ម្ដាយបុលបុលបុលមីអត់កូនខាលីម៉ាក់មីអត់ខាលីទេអូយូរៀបដែរយូរៀបដែរមញីប៉ានេះសាប់មកនេះញីប៉ាកូនញីប៉ានេះញីជេញីជេញីជេនេះនេះយកតែរ៉ែឡើងទៅមើលចាំមើលអូនយកបាត់បាយបងមីថ្ងៃយកមិញវល់ប្អូនទៅចេះម៉ាក់សិនម៉ាក់ឯណាណៃសឹកខឹងម៉ាក់ហើយអូអឺទៅចឹងហ៎អឺតាចាកូនណាទៅទៅទៅស៊ីកាលេងយកទៅសិនច្បាស់ក៏យើងនេះស្អាតកូនទៅស៊ីកាទៅអីកូនមកក្រែងតែញ៉ែញ៉ៃបោកចាប់មកច្រាស់ណាគេយកយើងទៅអីចេញមកត្រូវលើមកកូនប្រឡាក់ដៃអូយប្រឡាក់ដៃប្រឡាក់ដៃអូយអូយអូហេឡាគេចេះនិយាយគេស្មាននិយាយឃើញឃើញមកអស់មើលគេស្មាននិយាយបងអូនបងកូនគេថាលេចូលយ៉ាងគេលេមកតែកូនគេលេមកតែកូនបងអូនតែបងខាន់លេអីបងបងតែប្រងមកបន្តិចទៅលេម្ដងឲ្យអស់ហ្មងហើយអូយយើងទៅយកមកអលលេប៉ាញុកលេប៉ាលេអូនហ្នឹងកូនញុកលេប៉ាចេះប្រឡាក់ប៉ាអស់ហើយនេះញុកលេប៉ាអាហ្នឹងហ្វូមហ្នឹងអាហ្នឹងហ្វូមណាអ
ទៅយកអាថ្មីអីស្រស់យកអាថ្មីនោះមានតែអាថ្មីមួយទៀតអាសោះសោះណាចាចាចាទៅទៅលេមួយនឹងមួយពីយូរអត់ចាក់ថ្មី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 បងអីក៏ដែរអូយវីវីតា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 មិនកូនជពុកជាងមិនទៅយកថ្មីមកដល់យកថ្មីហើយយកថ្មីមកដល់មកអូជពុកចាំប៉ាដោថ្មីដោកម្រើថ្មីនេះក៏នេះនេះស្អាតណានេះទៅលេងទៅលេងទេចាញ៉ាញ៉ាអូយអានធំមកកូនអានឹងលាបខ្លួនដែរអានលាបខ្លួនអានលាបដៃអានលាបដៃលាបខ្លួនទួនទួនលាបខ្លួនយូវីលាបខ្លួនកណ្ដាលាបខ្លួនលាបដៃយេស្អាតប៉ាប៉ាចូលឡាយយ៉ាតាប៉ាខ្មាស់គេយេស្អាតឡាយនឹងមកឡាយបាទឥឡូវយេស្អាតប្រាប់ប៉ាប៉ាខ្មាស់គេយេស្អាតសិនបងខ្លាញ់អត់ប្រែកហើយអត់អាចារ្យតាមនេះមូចនេះក៏ដែរហើយអូបងយកកាន់តែយ៉ាងនេះអូបងយកកាន់តែយ៉ាងអញ្ចឹងនេះញីសបអាទៅបងអូនអ្នកបតាក់ហើយនឹងបងអ្នកញីតាមប៉ាទៅអូនរៀនចាញ់ហ្នឹងសបអាចារ្យអូយញ៉ាំតាមតាមដល់លៀតមកបានមិនលៀតមកទេយាយទៅចាប់ញីទៅចាប់លៀតមកបងអរើខាងកម្មវិធីអូនស្មៃចោលអូចេះអីដល់កយខឹងខឹងភយុតោថាភយុហ្នឹងអីគេអត់ចេះអត់ចេះរើរឿងអត់ចេះខឹងហ៎គេចេះដកអូនចេះឲ្យខឹងម៉ែឪអឺលាបស្អាតចេះចេះលាបអត់ស្អាតទេចេះបានសឡនអត់កាត់ទេគាត់អូខេពងលាបហើយពងលាបហើយពងលាបហើយអូលោកដាច់ណាយូវីនរត់មួយល្ងាចមួយព្រឹកមួយល្ងាចមួយណែបាត់ហើយស្អាតណាស់សិយ៉ាងអើយទៅអបហើយអត់កម្លាំងមួយណាគេថាផឹកមួយមួយលាបដល់មុខលាបអាវទៀតដល់ទៀតណាអាវអត់ជួយកញ្ជួយហៅថាបាញ់មកអត់ទៅចាំខ្ញុំមិនចង់ស្រស់ស្អាតណាស់ទៅណាទៅលាបស្អាតអូជួយជួយតែឲ្យបានយូវីរបស់ប្រទេសជប៉ុនមួយទៀត13 2 15ឡាញុកំពុងតែលាបហើយបងម៉េងញុកំពុងតែលាបហើយអមម៉េងបងមិនដឹងទេកុំឲ្យអមបងអោលាបឲ្យជោគទៅមុខស្អាតចឹងណាបងប្អូនណាបាទមើលចាំបាយខ្ញុំបញ្ជាក់ជូនណាអាខាងនេះលាបកំពុងតែលាបហើយខាងនេះអត់តន់លាបចាចាំមកហើយកូនឯងមិនដោះចង់ចោលចេញលាបខ្លួនណាអឺម៉ាទីត13 2 15ដុល្លារយូវីរបស់ប្រទេសជប៉ុនចាលាបឲ្យគឺស្បែកមុខយកលេខឆ្នោតនេះកោយលេខឆ្នោតនេះលេខយកស្បែកមុខល្អមែនតើចាម៉ាទីត13 2 15ឲ្យនោះអូនឯងដាក់តាំងទូរស័ព្ទថាយូណាយូកូនណាយូមកទីដើម្បីពីរ៉ាប្រាំអាចកបងតរបានបានលៀបបាត់ដាំស្នាមការពីកម្ដៅថ្ងៃការពីការរុយការពីសាច់ក្រហមការពីមុខក្រហមអលងក៏លោស្អាតកាន់តលៀបកាន់ស្អាតលេខម៉ានមើលបងប្អូនមើលដៃម៉ែតាលៀបហើយផងកុំលៀបខាងនោះលៀបខាងនេះនេះប៉ាស្អាតកូនស្អាតធម្មតាលៀបដល់កងសក់ដល់កងគុនសក់ដល់កសក់ដល់គុនគុនមីញ៉ាំអញ្ចឹងឃើញអញ្ចឹងកូនអញ្ចឹងសើចចេះឲ្យលេខអឺមកអញ្ចឹងមើលប៉ូលីវាតែប៉ូលីណាយកយូវីទៅលេខផ្កាឡាជាឯកទៅលៀបយូវីគេយកមកលៀបមុខលៀបអីឥឡូវកូនខ្ញុំយកមកលៀបក្បាលនេះលេខអត់អូអូដូចអាក្រក់លៀបឲ្យដូចអាក្រក់ខ្ញុំមកចេះ
ថ្ងៃនេះយូវីលោកដាក់ចុយយេះអូយថ្ងៃនិយាយថ្ងៃនេះយូវីលោកដាក់ចាតលេបក៏លេបមកលោកណាចង់យូវីយូវីលៀកលៀកខ្ញុំសូមអរគុណតែពេលទៅជាពលរដ្ឋជនអស់គ្នាដែលមើលឲ្យការលៀបយូវីដោយមិនស្តង់ដារដែលលក្ខណៈថាអ្នកលៀបមិនស្តង់ដារតែយូវីស្តង់ដារហើយតែការលៀបអត់លៀបអីលើកណាជុំលៀបមុខអត់ហើយម៉ាទីត13 215ម៉ាទីត13ក៏សងសឹកយុបមិញមកអត់អរគ្នាអើយខាង3អត់ស្មៃអត់អីម៉ាក់ទៅចង់ម៉ាក់ទៅចង់អូកុយជេតោះជេអីយោជេអីយោម៉ាក់ម៉ាក់ទៅចង់ទៅលៀបប៉ាដល់កន្លែងខ្ញុំគាត់វាយទៀតបាទចូលនេះមកខ្វះណាកាត់យកមកទី13 215លៀបបងស្នាមការពីករថ្ងៃការពីស្អែកហមមកហមអាចរុយកាន់តលេសស្បែកមុខកាន់ស្អាតកាន់តលេសស្បែកមុខកាន់តខ្ចីក៏រលោងមកតែម្ដងបងប្អូនគេលៀបខ្ញុំហើយទី13 215ដុល្លារគេលៀបហើយហ្នឹងយើងតវ៉ាថាលៀបមិនបានលៀបអញ្ចឹងគេថាប៉ាខ្ញុំពាត់វាយដល់ហើយគង់គង់ឲ្យឲ្យអីគេឲ្យស៊ីសំណាំងបណ្ដាបណ្ដាបងប្អូនតោះបាទមើលបើស្គាល់ដែរម៉ាក់កំទឹកអមីដៃជួយឯងលាបអីគេចេះប្រឡាក់ដៃចេះរត់ទៅលាងហ្នឹងដើម្បីលាបលាបឯប៉ាដល់ក្បាលអូសោះលាបលាបឯងអត់ចេះមិនបានញ៉ាំចេះមកទី3 215ប៉ណ្ណឹងហើយមិនទុះទៀតអីអូទួយទួយយូរពីទៅទីសងហ្នឹងចេះគឺអីចឹងចេះអូថតគេបើកចូលកាមេរ៉ាគេថតយើងគេថាប៉ប៉ាម៉ាទី13 215ដុល្លារបងណាម៉ាទី13 215ដុល្លារឲ្យប្រឡប់ឡើងណាចាំឲ្យបងថាសង្ងំបាត់ណាស់អស់ពីស្លឹកហើយមួយថ្ងៃនេះអត់សុខខ្លួនពេកដេកមិនដាច់ឆ្អែតដេកមិនដាច់ឲ្យតតសោះហើយដល់ទៅកម្មវិធីណែតណាព្រោះតែដួលដេកយល់សោះក្នុងល្ងើរងាយមកសុំអឺសម្រក់ចាំបងអូនចង់បានសម្រក់បងអូនចង់ឲ្យសម្រក់ណាចាកាហ្វេកាកៅវីតាមីន3មុខ60ដុល្លារសម្រាប់យើងវិញបងតែងតាំងតាទៅមកទី13 215ហើយលោកអើយគប់អូយស្មាតាកូនខ្ញុំកតញ្ញូស្អីនឹងគប់តម៉ែឲ្យអើទៅស្មាតាបច្ចុប្បន្នទៅតោះមកទីអឺយ៉ាងទីណាឈុតអឺកាហ្វេកាកៅណូគេថាគេលេងណាយ៉ាងដាក់ឡើងអីដូចស្គួតលៀងដៃហើយលៀងខ្ញុំឲ្យប្រឡាក់ដៃគេទៅលៀងដៃដើម្បីលៀងស្អាតហើយគេថាខ្ញុំលៀងដៃហើយប៉ាហើយដល់ពេលគេថាប៉ាដូចឈួតបាទ3មុខ60ដុល្លារសម្រាប់គីឡូ3មុខ60ដុល្លារបងអូនចង់ស្រកគីឡូណាសម្រាប់បងអូននៅចង់សម្រកគីឡូ3មុខ60ដុល្លារកាហ្វេកាកៅវីតាមីនស្រក់លឿនណាចាស្រក់លឿនមែនតើស្រក់ដូចទាញអស់លងកខយញ៉ាំបាយញ៉ាំទឹកទេហើយឆ្នាំងសាហាវមែនតើឃ្លានបាយហូបបាយធម្មតាមិនបាច់តមិនបាច់អីទៅមកបាយឃ្លានអើយ3មុខ60ដុល្លារកាហ្វេកាកៅវីតាមីនចាចាំអូបជែកណាបើចង់ស្រក់គីឡូចាំគិតគីឡូគីឡូគីឡូតាមជែកគីឡូគីឡូតាមគុំគុំឡាឡាបាយមក60ដុល្លារកាហ្វេកាកៅវីតាមីនកំងតំណាងក៏បានជូកលេងមួយខ្លាអូជូកលេងមួយខ្លាអូជូកលេងមួយខ្លាតោះបងប្អូនចង់បានសម្រោអស់បងប្អូនយកឈុត60នឹងទៅស្រក់លឿនបងប្អូនចាឈុត60ដុល្លារហ្នឹងមាន3មុខមាន3មុខមានកាកៅមានកាហ្វេមានសម្រោញ៉ាំសម្រោពេលព្រលឹមឡើងមុនអាហារ15នាទីបងប្អូនចាបន្ទាប់មកចាំឆុងកាហ្វេញ៉ាំ3សន្លឹកហើយកាហ្វេហ្នឹងកុំសួរថាញ៉ាំទៅធ្វើទុកអត់បងបើសិនជាធ្វើទុកញ៉ាំរាល់ថ្ងៃខ្ញុំធ្វើការកាតឲ្យខ្ញុំរាល់ថ្ងៃវីតាមីនមកគ្រាប់ព្រលឹមឡើងហើយដាក់កាហ្វេទៀតចាបងប្អូនអាចមើលបានថាពីមុនខ្ញុំគីឡូធំប៉ុណ្ណា
ចាមិនបាច់ចាំមើលពីមុនទេមើលកាលពី10ថ្ងៃមុនណាបានហើយចាហើយឥឡូវបន្តិចទៀតនឹងចូលឲ្យឃើញលើឲ្យប្រមួតចាចាំបីមុខនេះ50ដុល្លារបងណាប្រហែលអូយអ្នកលួលួចៃលួលួលួតែផឹកខ្លួនឯងផឹកចាំបីមុខនេះត្រឹមតែ50ដុល្លារតែប៉ុណ្ណោះបងអូនចង់ស្រក់គីឡូចង់បានរាងស្អាតណាកាហ្វេកាកៅវីតាមីនញ៉ាំវីតាមីននឹងមិនហាប់ពេលព្រឹកចា15នាទីហើយឆុងកាហ្វេកាកៅឆុងកាហ្វេនេះកាកៅនេះញ៉ាំទៀតកាហ្វេនេះចាទៅយកអានេះទៅថ្ងៃហើយយកបាននិយាយពីកាហ្វេវិញបងប្អូនចង់ញ៉ាំមួយថ្ងៃពីរដងក៏បានដែរចាបងចង់ញ៉ាំប្រឡំឡើងម្ដងបងញ៉ាំរសៀលថ្ងៃត្រង់អីម្ដងទៀតក៏បានដែរកាហ្វេអត់ធ្វើទុកដល់រាងកាយទេចាបាននិយាយពីសារជាតិស្ករ0%ហ្មងហើយវីតាមីននេះបងញ៉ាំពេលប្រឡំឡើងយប់ឡើងលែងញ៉ាំចំណីអាហារអីទាំងអស់រៀបចូលគេបងញ៉ាំកាកៅ3ស្លាបព្រាបងសម្រួលដល់ការបន្ទុកបងស្រួលបាត់ជើងនឹងសម្រាប់អ្នកដែលគាត់ពិបាកបាត់ជើងទល់លិមួចចាចាឈុតនេះបងដាក់ទៅស្រក់បលូនដូចជាទៅវិញ3មុខ60ដុល្លារឆ្ងាញ់អត់ធ្វើទុកឆ្ងាញ់អត់ធ្វើទុកអត់ធ្វើទុកទេបង3មុខ60ដុល្លារតែយ៉ាងណាហើយសម្រាប់បងបងណាដែលគាត់ចង់បានជាមួយនឹងលែពងមាន់ចាលែពងមាន់ណាបងសម្លាញ់ចាំមុខខ្មោចខ្មៅអាលាក់ស៊ីតសៃក្រហមមុខស្ដើងរោកតួលមាស់ចាំមុខជួមចាមុខមុនមុនខ្សាច់មុនតបុកមុនផ្ទុំមុនក្បាលខ្មៅនេះខ្ញុំឲ្យបងបងប្រើជាមួយនឹងសេ VIP តែម្ដងទៅចាភាកច្រើនព្រោះយើងដាច់ឈុតនឹងខ្លាំងបងណាចាយើងដាច់អាឈុតជាមួយនឹងឈុត45នឹងខ្លាំងមែនតើបងនេះ45ដុល្លារបងបានលែយប់លែថ្ងៃបានសរុបផលចេញបាន UV កាពីកណ្ដៅថ្ងៃនឹងហ្វូមពេទីបនិយាយរួមទៅសេតហ្នឹងគឺសេត VIP ចាហ្វ្រីសេវាដឹកឲ្យបងបងបងប្រើតែ3ថ្ងៃបានមិនបាច់ចាំទៅប្រើយូរទេបងណាចាជាមួយនឹងឈុតលែពងមាន់នេះបងបាច់ប្រើយូរទេហើយបងបងពួកធំកូនខ្ចីឯហ្នឹងក៏ប្រើបានដែរចាព្រោះលែពងមាន់ជាប្រភេទលែសុតអត់មានសារធាតុកាត់ស្បែកធ្វើស្បែករកក្រហមរមាស់ឯទេបងមានតែជួយការពារមុខក្រហមស្អាតក្រហមទាំងថ្ងៃក្រោយចាឈុតនេះបងណា45ដុល្លារព្រីសេវាដឹកមុខខ្មោចខ្មៅលែស៊ីតាស្អាតក្រហមមុខស្ដាងរកទួលរមាស់ទៀត45ដុល្លារព្រីដឹកអូនិយាយមែនចាបងសូមឲ្យបើសិនជាបងប្អូនចាដែលគាត់មានបញ្ហាជាប់កប់ជាប់ឈាមជាប់កណាត់កូនជាប់កម្រិតធ្ងន់ប៉ុណ្ណាក៏ដោយបងចានេះបងណាមេមេណាណូអូលឺថាមេហៅឲ្យមកជួបគាត់មកចាំជួបមេតាំងពីម៉ោង6ព្រឹកណាណូគាត់ចាំជួបមេតាំងម៉ោង6ព្រឹកចាដល់ត្រឡប់មេដេកផងណាគ្រប់អីចាអូនយ៉ាអ្នកបានទៅប្រទេសគេជិះគាត់បរោគចៃលុយ1000ដោយសារតែគាត់យកចង់ជួយថ្លៃរស់ស៊ីណាមើលអត់ពីមុនលាប់ខាងគាត់តែឃើញគាត់ផុសការងារខំពឺតឃើញគាត់ផុសផុសលក់ផុសផុសខំធម្មតាអញ្ចឹងណូណាណាណូអត់ណាណូហ្នឹងហើយដល់ពេលឃើញគាត់គ្រប់ទៅលុយឈ្មោះមកនិយាយតែខ្ញុំអត់ដែរឃើញមុខគាត់គាត់គាត់ប៉ុន្តែឥឡូវគាត់ដល់ពេលឃើញយើងខាងម៉ែដល់ពេលការគាត់ធ្វើអំពើល្អធម្មតាមនុស្សខំចេះកែបងនេះគាត់ផោលក់ផោផោផោខ្ញុំចាតែឥឡូវគាត់ចេះលឺប្រព័ន្ធថាឥឡូវមកជួបមកចាំនិយាយវាខាងទៅតែគាត់មិនចេះប៉ុណ្ណឹងទេណាការប្រជុំគាត់ទៅហ្នឹងក៏គាត់នៅជាពាក់ប្រព័ន្ធជាងណែប៉ុន្តែគាត់ធ្វើការកាត់ចាតែខែក៏ដែរឡាចាយើងមិនមែនថាគ្នាឈប់ទៅទៀតលុយគ្នាអត់ទេឲ្យធ្វើបងចង់យកលេខពងមាន់ឈុត1ឡូតម្លៃប៉ុន្មានអូ1ឡូ100ដុល្លារថ្ងៃហ្នឹងតា1ឡូវាស្មើនឹង12ខ្លងបងណាចាអើយលេពងមាន់ឈុត1ឡូឈុត1ឡូ12ខ្លងបងចាឥឡូវក៏ឆាត់ទៅ20ហ្មងទៅឆាត់ទៅ100ចាស្មើនឹង3ឈុត100ដុល្លារឬមួយក៏បងចង់យក12ឈុតហ្នឹងហើយ12ឈុតតម្លៃផ្សេងទៀត10ឈុត290ចាបងឆាត់ទៅផេងហ្មងបានតម្លៃ special ជូនបងបងចាថ្ងៃនេះខ្ញុំមានអារម្មណ៍ល្អតបាបងរៀនឲ្យហូបបាយក្នុងបន្ទប់គេជាមួយគ្នាអូយខ្ជួយអងថ្ងៃសម្រាប់មួយថ្ងៃ
អើឃើញអាញុកអាញាអ៊ូខ្លាចខ្លាំងចាសរោមប្រើពេលណាបងសរោមនេះប្រើបានទាំងយប់ទាំងថ្ងៃព្រឹកល្ងាចចាសរោមនេះពេលបងលាងសម្អាតមុខឲ្យបងលាបសរោមឲ្យបងលាបលែយប់ហើយគេងបន្ទាប់មកបងលាងហ្វោមឲ្យស្អាតហើយភ្ញាក់ពីគេងហ្នឹងណាបងលាងហ្វោមឲ្យស្អាតឲ្យបងលាបសរោមលាបសរោមឲ្យលាបលែថ្ងៃលាបលែថ្ងៃលាបយូវីពីលើបងចាដោយសារអីទៅខ្ញុំជំរាបប្រាប់បងបងអញ្ចឹងចាយើខ្ញុំជំរាបប្រាប់បងបងចាសរោមមកប្រើបានទាំងព្រឹកថ្ងៃល្ងាចយប់ឲ្យតែបងចង់ប្រើចាសម្រាប់បងបងដែលគាត់ចង់បានស្បែកមុខសស្អាតហើយបងមួយទៀតខ្ញុំប្រាប់បងឲ្យប្រើតែ3ថ្ងៃឯងបងខ្ញុំមិនឲ្យបងប្រើច្រើនទេ3ថ្ងៃនឹងប្រើត្រូវដងលុយវិញចុះចាតោះហើយលាក់ក្លៀកខ្មៅក្លៀកបកតោក្លៀកខ្លះលាក់សាប្រាប់100វិញទៅជាប់ស្រោមស្រោមអស្រោមប្រើតែយប់មួយថ្ងៃចាប្រឹកថ្ងៃល្ងាចយប់ឲ្យតែចង់ប្រើលាងគាត់ពេលយប់ចឹងយើងលាងស្រោមហើយលាបលែយប់ពីលើលាបពីលើមកពេលថ្ងៃយើងលាបស្រោមហើយយើងលាបម្សៅតំណផាត់ម្សៅផាត់ពីលើមកយើងឲ្យគឺចឹងរងថ្ងៃគឺយកដាច់ខានទេកាញ់សើផាត់ស្ស្ស្បែកមកខ្ញុំចាប្រើនិយាយទៅមកមីគឺថាលាបផាត់មករងថ្ងៃចាហើយបងបងណាដែលគាត់ប្រើជាមួយនឹងចាលេពងមន់រួចហើយស្រាប់តែគាត់ចាប់បានមុខស្អាតបាត់មុនបាត់អីមុខសឲ្យស្រាប់តែឃើញជាប់ព្រៀលព្រៀលបងអាហ្នឹងគេហៅថាជាប់ឈាមតើបងប្រើវីតាមីនបំបាត់ជាប់បន្ថែមមកបងព្រោះវីតាមីនបំបាត់ជាប់នេះបងសម្លាញ់ណាគឺជាវីតាមីនដែលជួយចាការពារចាកុំឲ្យយើងជាប់មុខហើយជួយព្យាបាលមុខជាប់បានយ៉ាងប្រកាយបងណាមកកប៉ង15 25 40ដុល្លារអានេះបាត់ជាប់លឿនណាបងបងចាជាប់កាត់ជាប់ឈាមជាប់កណ្ដាលកូនប៉ុណ្ណាក៏ដោយសម្រាប់បងបងដែលគាត់មានបញ្ហាជាប់ខ្ញុំបញ្ជាក់ថាលឿនបំផុតចាអ្នកខ្លះតែមកកំប៉ុងឃើញផលហើយ50%ចាពីបងបាត់ 100% កែប្រមុនណាមួយដែរបងកំប៉ុងបាត់ 100% ផងចាបងយក4កំប៉ុងហ្មងហ៎បងចាបងបកស្រាយប្រាប់ខេលីផងដើរលេងចៅគាត់និងបងអូនគាត់អូយបកស្រាយហើយអូនឆ្លោះគ្នាតាមហើយមិញហ្នឹងឥឡូវគាត់ដាក់ទរនកម្មហើយតាអូនឥឡូវខេលីដាក់ទរនកម្មប៉ាហើយមកមីហើយតាអញ្ចឹងវីតាមីនបាត់ជាប់មកកំប៉ុង15 2 25 4 40បងជឿចាំតែងបងអត់ជឿបងទុកមកជាប់សិនហើយចាមិតអើយទៀតហើយម៉ាក់ដងខលអាចារ្យបងបងកុំខោខៅពេកណាគេកំប៉ុងអាលូដោប្រយ័ត្នខំជើងដាច់ចាអើយនិយាយមែនចាមកមកមកបែរគ្នាអីមកអត់ទេណាបាក់ច្មោះហ่าច្មោះកំពុងមានបញ្ហាច្មោះកំពុងច្មោះកំពុងធ្វើអឺអត់ទេអត់ទេណាគេអត់លេងចោលគេអត់លេងមួយឯងតោះម៉ាក់ដងខលអាចារ្យបងបងបានសាក់ប្រាយនៅបានតែណាបានសាក់ប្រាយបងនេះអាចារ្យម៉ាក់ដងខលអាចារ្យគឺធ្វើឡើងពីសាច់ដងក្អូបចាសាច់ម៉ានេះនៅមមីបတ်បတ်ធ្លាប់បងធ្លាប់បတ်ម៉ាសលឹកបងថាគេបတ်តែ5នាទីបានមកសបស្ងួតមកហៅចៅមកបတ်ចាបងបတ်ម៉ាក់ដងខលអាចារ្យបတ်មកយកតោភ្លើក៏នៅតែជាប់លើស្បែកមុខដែរព្រោះវាជាប្រភេទសាច់ដងក្អូបគឺទន់ទៅជាហួយអញ្ចឹងចាហើយសម្រាប់បងបងណាចាដែលគាត់បတ်ហើយបងណាពេលយកមិនចាំបាច់លាងទឹកឯងទៅបោះចេញលាបលែបងមន់ពីលើតំងគឺឃើញស្អាតណាព្រោះអីសម្បូរដោយជាតិខូឡាជែនជំនួយដល់ស្បែកមុខបន្តឹងស្បែកមុខចាបញ្ចូលវីតាមីនទៅលើស្បែកមុខបងរួនរុនរោមចាឲ្យអកេអ្នកដែលគាត់មានបញ្ហាខ្មោតហ្នឹងនេះបងចាបង្រួនរំរងបានល្អមកប្រអប់18យក235ចាមកប្រអប់18យក235បងព្រីសវ៉ាដឹកឲ្យបងទៀតចាម៉ាក់ដងនេះល្អមែនតើតោះលែដល់ប្រវាយបងបងណាខ្លះចាដែលគាត់ចង់បានស្បែកសភ្លឺថ្លាមានសំណើមមកវិញជើងឲ្យញ៉ៃអាញ៉ៃអត់ចង់ទៅទៀតកោឲ្យបើនៅកោបើនៅកោកំណៅអូឡូតាមកយើងខូចទៅអីយើងខូចមុនទៅអីអូចូលមកអួយអូគ្មានទឹកភ្នែកផងគ្មានទឹកភ្នែកអីយើងកុំចូលពេកយើងចូលយើងនិយាយបន្តិចបានយើងចូលខ្លាំងយើងធ្វើមកអួយហេតែមិនជាគេបង
តែបញ្ហាតាតាអញ្ចឹងសម្រាប់បងបងចង់បានស្បែកសស្បែកថ្លាមានសំណើមបងចានេះបងស្បែកសថ្លាមានសំណើមស្លៀកពាក់ឯកសមបងណាចានេះអើយបងយ៉ាមីសង្វាពេញជើងបាត់អស់លេងជួជែកតែកម្មវិធីណាត់យមិញអត់មានពាក់សង្វាទេជឿជាក់សាហាវចាខមមិនណាអំបាច់ជឿជាក់សាហាវតាអញ្ចឹងសម្រាប់បងបងខ្ញុំបញ្ជាក់ណាខមមិនណាគួរខមមិនខមមិនមិនគួរខមមិនបាច់ខមមិនល្អជាងបងប្អូនគេកំពុងរស់ស៊ីជួនកាលការខមមិនបងបងប្អូនហ្នឹងឯងដែលធ្វើឲ្យទៅជារឿងបើបងប្អូនមិនខមមិនក៏គាត់មិនដឹងដែរក៏គាត់មិននិយាយដែរអូយមកយើងបាច់ខលទេណាមីអត់អីក៏មកវិញទៅមិនទាំងដីជាប់នឹងទៀតទ្រូសរៃដាក់ឡានម្សិលមិញហ្នឹងឯងចាមកមីទៅតែទិញដីបរិស័ទជាតិដែលឡានបាត់តោះលេទៅជាប់នឹងទៀតហើយលេបងមន់យ៉ាងមីថ្ងៃមីទៅខ្លួនហើយមីនាំកូនទៅមើលយកទៅលៀបជាប់នឹងបានព្រៃចាប់អូតអីទៀតកូនអូតអីទៀតមីនៅគេរបងហ្នឹងមីនៅកាណាដាអាមេរិកកាណាដាបារាំងមានទាំងអស់បងយ៉ាងដីដែលមីទិញហ្នឹងអឺមាននេះមានអឺអីគេអឺបើមកស្អីដែលថាមានតាពាំងញ៉ាំស្រាប់ហ៎តាពាំងច្រើនតាពាំងជ្រូកហ្មងអូឃើញតាពាំងតែបន្តិចហ្នឹងហើយឃើញតាពាំងបន្តិចឥឡូវតែញ៉ាំជាប់នឹងហ្នឹងស្អប់ដោយសារយើងទីមួយយើងបាក់ដាក់ឡានយ៉ាងវិជ្ជាឃ្លាំងឡានហ្មងណាតែឃ្លាំងឡានហ្មងឃើញឡានខ្មោចដល់ជួរនេះឡានពណ៌ដល់ខាងនោះចាំចាំមកព្រៃខ្ញុំម្សិលមិញតាពាំងតែចេះយើងនិយាយទៅយើងអូតគាត់យើងអូតលុយមែនតើខ្ញុំអូតមិនស្អីជួយធនាគារណាដៃខ្ញុំតាពាំងខ្ញុំម្សិលមិញគាត់ឃើញគាត់ថាចេះនោះតើមើលមមីឯងនោះទិញដីបានទៀតអីគេឯងទិញដីហ្នឹងក៏ទិញឡានខ្ញុំក៏ដឹងទៀតខ្ញុំអត់ដឹងឯងប្តីខ្ញុំដឹងបណ្ដាមកឃើញគេនិយាយរឿងដីរឿងអីថាយកប្លង់អីនិយាយណាគិតគូរឿងលុយដីហ្នឹងហើយបងកក់តែម្សិលមិញ20,000ជាងអើយអត់ទេអូតអូនអូតអីប៉ៅអូតអីកំប៉ៅអូតអីអូតអីអូនណានិយាយទៅខ្ញុំចង់ទៅបងកំប្រែមមីណាអាហ្នឹងមែនរមណីយដ្ឋានទេបងមានជួយឆានមកសួរខ្ញុំច្រើនណាលោកអើយសុំឲ្យមមីបើករមណីយដ្ឋានអើសុំឲ្យមមីហ្នឹងលក់សបត់ធូរថ្លៃមកគាត់ចូលលេងខ្ញុំថាអត់មានលក់សបត់ទេមិនមែនជារមណីយដ្ឋានទេអាហ្នឹងទៀតតើគាត់ថានៅក្នុងហ្នឹងមានកម្រហូបកម្ងមានអីអត់រមណីយដ្ឋានមែនខ្ញុំថាអត់ទេព្រះអង្គអើយនិយាយទៅនៅក្នុងនេះគឺបើសិនមាត់ភ័ក្រជាស្និទ្ធឬឯងស្គាល់ទុកចិត្តពួកខ្ញុំចាតែមនុស្សខ្លាចមនុស្សហ៎ចាបើសិនជាតែមកចិត្តស្និទ្ធវិញមិនរំខានសក់លុយតែចូលមកលេងបានញ៉ាំអីញ៉ាំមានញ៉ាំអីក្នុងនោះបានប្រសិនមានផ្លែយើងមានយើងទៅចោលសោចោលខ្សែទាំងចកោផងមានមានទៅចកោទាំងកោមានទៅសាមកចោលទាំងចកោទាំងកោចឹងយកញ៉ាំបានដល់ទឹកកណ្ដាលញ៉ាំនឿមីហ៎គឺមនុស្សត្រង់មនុស្សចិត្តល្អទៀតចាហើយក៏និយាយថាមីអួតអត់អួតទេបងដែរអូយបងអើយផ្ទះខ្ទមអ្នកតានឹងតែមានក្តីសុខណាស់ដូចផ្ទះខ្ញុំអីភ្លៀងមកខ្ញុំសូមភ្លៀងរកៗៗៗៗដីស្រួលណាស់ទេចាដីស្រួលណាស់ពេញដីចាចាំណាស់ទៀតធំតែបើចិត្តមិនចាប់ទៀតជាទីឆ្កែហើយចាទៀតជាទៀតចិត្តមិនចាប់ទៀតជាទីឆ្កែហើយមិនមានរឿងណាស់ណាចាំចិត្តទៀតណាមកមីមិនដឹងទេឆ្កែចិត្តតលាយតែមកមើលវាពាក់គ្នាឲ្យយើងមើលគ្រប់កន្លែងហ្នឹងវាមានចិត្តតលាយចិត្តអក្រក់ណាតែមនុស្សខ្លះវាអន់ជាឆ្កែមនុស្សខ្លះវាជាក់លុយគឺច្រើនពេកអត់ចេះស្របបាត់ហើយមានហ្នឹងហ្នឹងហើយអត់ដូចខ្ញុំទេខ្ញុំជាក់គេច្រើនខ្ញុំអត់នៅខ្ញុំនៅក្នុងហ្នឹងហើយយើងស្រុកដោយសងគេតែមនុស្សអត់ទេវាភ័យភ័យស្លោស្លោស្រងស្លោស្លោអាចស្លោឲ្យរត់បាត់ហើយតាវាអត់ជាក់លុយគេច្រើនពេកអញ្ចឹងសម្រាប់បងបងដែលចង់បានលេដល់ប្រវាយណាខ្ញុំបញ្ជាក់ចង់បានស្បែកសស្បែកភ្លឺមានសំណើមស្បែកសភ្លឺថ្លាមានសំណើមបងប្រាលេដល់ប្រវាយចាលៀបខ្លុំលៀបខ្លុំរយៈពេលតែ3ថ្ងៃបងឃើញផ្លៃតែបងចង់បានផ្លៃលឿនបងស្ប៉ាសិនមកវិញចាំឡើងអសោះចាស្ប៉ាជំរុញនៅកោសិកាចាចាឡើងចាមកវិញចាំរត់ថ្ងៃតែមិនត្រាំងមិញផឹកមិញផឹកវីតាមីន1ណាចាខ្ញុំអស់ពីស្លឹកណាលួយបាត់ណាចានេះស្លឹកទី2ណានេះស្លឹកទី2ណាដែលរំខានប៉ាគឺគេសញ្ញាទី2តែក្នុងពេលតែ1បាត់ហើយបាត់ទៀតហ្មងមកមីងអង្គុយតែបាត់នេះបងប្អូនចានេះមាន6មុខក្នុងកញ្ចក់តែ1 BA ឲ្យជួយទីមួយយូរនេះអានេះស្ប៉ាមុនគេបងប្អូនណានេះអានេះស្ក្រាបនេះស្ក្រាប 4K ចាបងប្អូនបន្តមកយកប្រមាណមុខនេះដាក់ចូលគ្នាចា
ចាឥឡូវរៀងខ្ជិលរៀងកិច្ចការឡាយតិចដល់ពេលហ្នឹងខ្ញុំអូសអូសអូសមកដល់ហើយនេះក្រោយពោស័តចិត្តហើយហើយចាត្រៀមមកបងអូនមិនហ្នឹងសុខស្អាតហើយគឺត្រៀមហ្មងទីដៃទុកធ្វើភូមិគ្រឹះអូដៃភូមិគ្រឹះមានហើយអូនដៃភូមិគ្រឹះខ្ញុំប៉ុណ្ណឹងហើយឡងចំប្រវ័នមើលមុខប្រវ័នចាដៃធំមកឥឡូវយើងដាំចេកដាំពីដើមហីដៃខ្ញុំដាក់100ឡានអស់ហ្មងដៃធំមកជប់ហ្នឹងមិនធ្វើឲ្យអត់ខ្ញុំធ្វើរបងឲ្យអត់ទេបើខ្ញុំមិនទិញដីស្រ័យហ្នឹងហើយម៉ាមីអត់មានទៅទិញណាឆ្ងាយឆ្ងាយចិត្តចិត្តគ្នាហ្នឹងឯងបងវិញគាត់ជម្រៅជម្រៅចិត្ត200ម៉ែត្របងដីហ្នឹងចាតិចទៀតខ្ញុំទិញផ្ទះដីមុខហ្នឹងទៀតមកការ៉េ100បងមកដីអូនឈូកមកការ៉េ100ខ្ញុំទិញទៀតខ្ញុំទិញទៀតទៅអស់ខ្ញុំធ្វើផ្ទះល្វែងចែកកូនចៅម្នាក់100ហ្មងនោះអត់ចេះអួតទេចប់មិនបាច់ទៅនៅស្រែអញ្ចឹងខ្ញុំនៅនឹងក្រោយតាម៉ាមីទុកកំឡាំងធ្វើទីផ្សារពេលយប់អត់ទេចាយប់ក្រោយមិនឯងទុកកំឡាំងលួចទៅរកគេពេលយប់ចាតោះអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានជាមួយនឹងសាប៊ូដោះខ្លួនក្រប់ស៊ីលីកាផ្កាសាគូរ៉ាបងសាប៊ូនេះគឺជួយជំរុះចាក្រឹមស្បែកក្រឹមក្រើមនឹងជួយចាប់បដិញគេថាមេរោគបាក់តេរីចាលាងកម្ចាត់សម្អាតមេរោគបាក់តេរីបានល្អណាបងសម្លាញ់ចាបងនេះណាចាឃើញហើយដីបងធំណាស់ណោះមានអ្នកឃើញហើយគាត់ចាប់ដាំលីប្រាំមុខជួគ្នានេះចាពួកគាត់ស្ប៉ាឡើយទៀតឯហ្នឹងតោះតោះយកទៅខ្ញុំតែបិទមកឲ្យហើយខ្ញុំទៅនេះចានេះសម្រាប់អ្នកដែលគាត់ចង់បានសាប៊ូដោះខ្លួនក្មេង2ឆ្នាំកូនកូនយើងក៏ប្រើបានដែរចាប៉ាអើយស្លេកណាស់មិនឲ្យស្លេកមិនឲ្យយូវីមកទីបែហ្នឹងចាកូនខ្ញុំដល់សដល់ស្លេកដល់ក្បាលតោះអញ្ចឹងឈុតនេះបងសម្លាញ់ចា1 10 15ដុល្លារចំណុះ500 ml បងញ៉ងមើលមុខ PA ផងឃើញហើយខ្ញុំហ៊ានមើលទេព្រោះខ្ញុំឥឡូវដូចថាអាសាឈឺគាត់អត់ហ៊ានមើលមុខខ្ញុំខ្លាចតោះតនេះតោះតោះអរិយមើលខ្លាច់ស្រុតស្បូនតាអញ្ចឹងសម្រាប់បងបងឈុតនេះចា20ដុល្លារទេបងណាចៅអាដង28បងបងក៏ប្រែម៉ាមីមានអាងហែទឹកទៀតរឹកកែអត់ហ៊ានដាក់ទេអង្គូននៅតូចតូចណាអូនអើយអត់ហ៊ានទេអូនអត់ធ្វើតែខ្លាច់ចាជីបមិនអាងហែទឹកមិនចង់ធ្វើធ្វើបានឯងសុកចិត្តទៅធ្វើបងឈូកវិញឲ្យពាត់របងជុំវិញចានៅក្រោយមានបងបងឈូកបងនឹងមកធ្វើអាហែទឹកឡើយដែរប៉ុន្តែអត់ហ៊ានដោយសារអីទុកលេងចាធ្វើទុកអមទុកលេងផ្ទះធំផ្ទះធំពេកធ្វើហើយទុកឲ្យខ្មោចវាក់លុយគេរត់ចោលត្រង់ហើយអេអូនអាយចាស្ងាត់ស្ងាត់យើងយ៉ាឡើងភូមិមកគ្រឹះផ្អើព័ត៌មានទៀតអត់មាត់ច្រើនអត់និយាយអមជានិយាយចាតមនុស្សមានលុយមិនប្រកាសនឹងអត់មានលុយបាទខុសគ្នាអូនចាតមានលុយអត់នេះអត់ដល់អត់លុយអត់តែមានលុយខុសគ្នាចាជប់ចេញចេញចាខ្លួនលឺលឺសើចអស់ស្មៅខ្លៅតើសមូកោសមកឈុត25ចុះសំ20ឡាមានកោវិបត្តិឃើញពូអេតមកខ្ញុំថ្ងៃមុនត្រូវអត់ខ្ញុំឃើញពូអេតមកខ្ញុំថ្ងៃមុនត្រូវអត់ណាគេអូនតើសមូដល់សមូកោសបងណាចាមានកក់មានបតុនបងណាចាចំណុះ300 ml 110មកឈុត25បញ្ចុះតម្លៃនៅសល់ត្រឹមតែ20ដុល្លារសម្រាប់បងបងណាដែលមានសរសៃសក់បែកចុងអានេះវាព្យាបាលរាល់បញ្ហាសក់ខូចសក់ជ្រុះបែកចុងបងចាសក់ជ្រុះចាដោយសារអីអាកាសធាតុវាក្តៅក្តៅស្បែកក្បាលយើងក៏ក្តៅសូម្បីតែស្លឹកឈើបងណាដើមឈើបើទោះបីវាក្តៅខ្លាំងក៏វាជ្រុះស្លឹកដែរនេះបងខ្ញុំឲ្យបងប្រើជាមួយនឹងចាអីឈុតចាសបូកសក់ឈុតសម្រោអូខេបងតា25ដុល្លារឈុតនេះបងណាតាខ្ញុំឲ្យបងប្រើឈុតសម្រោបងនេះឈុតសម្រោបានកាកែ1បានកាហ្វេ1បានវីតាមីនសម្រោ1ចាបានវីតាមីនសម្រោមកកំប៉ុងបងស្រក់លឿនណាបងអើយខ្ញុំ10ថ្ងៃស្រក់បាន5គីឡូបងបងខ្ញុំនិយាយចោលទេបងជឿជឿមិនជឿអីទៅព្រោះខ្ញុំដាក់ចិត្តសម្រោថា10ថ្ងៃហើយខ្ញុំញ៉ាំសម្រោបាន7គ្រាប់ស្រក់បាន10គីឡូហើយនឹងកាហ្វេ10គីឡូសំទោស5គីឡូ
ចា5គីឡូនឹងថ្លំសាល់មួយថ្ងៃណាមមីអត់ជឿខ្ញុំថ្ងៃមមីជឿខ្លួនឯងមកខ្លួនឯងផឹកស្រកមមីអត់ជឿខ្ញុំប៉ុន្តែគាត់ឃើញរៀងខ្ញុំជាក់ស្ដែងតែជឿអត់ទេជឿខ្លួនឯងលេងស្រកសាល់តែគីឡូចាបើខ្ញុំជឿលើខ្លួនឯងណាខ្ញុំមិនជឿលើមមីផងចង់ស្រកសាល់ឲ្យឆ្អឹងទេខ្ញុំអត់ខ្វល់ទេអត់ជឿសំខាន់ខ្ញុំញ៉ាំខ្លួនឯងខ្ញុំស្រកខ្លួនឯងជឿខ្លួនឯងខ្លួនឯងផឹកស្រកចាបងប្អូនខ្ញុំនិយាយមែនណាខ្ញុំយកតែ5គីឡូទៀតខ្ញុំស៊ីផុយហើយចាដីច្រើនអញ្ចឹងធ្វើផ្ទះល្វែងជួលអត់ទេខ្លួនឯងមកជួលណាអញ្ចឹងឯងខ្លួនចាតោះឈុតនេះ60ដុល្លារដាក់អើអាយខ្ញុំអត់ចិត្តនិយាយច្រើនខ្ញុំអត់ចិត្តខ្ញុំធុញចាខ្ញុំបាត់ធ្វើខ្ទប់លុយនិយាយរាប់រហូតខ្លួនឯងមកជួលតោះឈុតនេះសម្រោបងណាចាបងកាហ្វេនេះញ៉ាំនៅពេលព្រឹកជួយសម្រួលចាដល់ប្រព័ន្ធធៀបផ្សំដំណើរការល្អនិងជួយដល់ប្រព័ន្ធរំលាយអាហារនិងជួយដល់ចាកាត់បន្ថយនៅភាពតានតឹង stress ចាហើយវីតាមីននេះញ៉ាំមួយថ្ងៃមួយគ្រាប់មុនអាហារពេលព្រឹកជួយដុតជាតិខ្លាញ់ចាជួយដុតជាតិខ្លាញ់ហើយជួយកែតបាត់ចំណង់បាត់ចង្ហាប៉ុន្តែអត់មានឲ្យបងតមទេណាបងញ៉ាំមកឆ្លាញ់ញ៉ាំមកឆ្ងាញ់ងัวផោទឹកនេះជ្រោយជ្រោយតោះចឹងស្រាប់បូនយកបានសម្រោដូចឆប់60ដុល្លារអាចកម្ពុជាតារាជាច្រើនចុះពេកបានណាតនីស្រក 100% តនីស្រក 100% តនីស្រក 100% ចាឈុតនេះ60ដុល្លារបងអាកាកៅនេះញ៉ាំពេលយប់3សប្តាហ៍ចាបងណាអាកាកៅនេះញ៉ាំពេលយប់3សប្តាហ៍បងសម្លាញ់បងបានគាត់លក់មកនេះខ្ញុំដោះគោតាបានគាត់លើលក់ចាំផ្លែតបងបងកម្ពុជាតណៃមកមើលរៀងញ៉ាំផ្លែតចាំមើលចាំយាយឆានចាប្រហែលថ្ងៃនេះបងប្អូនចាប្រហែលថ្ងៃនេះបងប្អូនណាខ្លះចាប្រហែលថ្ងៃនេះបងប្អូនណាខ្លះឃើញរៀងខ្ញុំហើយបងតែ screen shot ចាបងប្អូនតែ screen shot ពីក្រៅថ្ងៃកូនវាអុយវាដល់ក្បាលទៅចាំនិយាយថាបងប្អូនតែ screen shot កាលពីខ្ញុំ live អើយ10ថ្ងៃមុនអាខ្ញុំ live 10ថ្ងៃមុនបងប្អូនតែ screen shot ថាក្បាលពោះប៉ុណ្ណារៀងប៉ុណ្ណាចាបងប្អូនណាបាក់ពូប៉ុណ្ណាសួរតែខ្ញុំរត់អត់ខ្ញុំមានរត់ទេណាបងអត់មានខោហ្គែនរត់ទេបងនេះផ្សាត់តែផ្សាត់អត់មានខោហ្គែនរត់ទេបងសម្លាញ់ចាអត់មានខោហ្គែនរត់ទេចាអញ្ចឹងសម្រាប់បងបងចាគឺខ្ញុំស្រកក្បាលពោះច្រើនមែនតើបងចាបងណាស្រកក្បាលពោះច្រើនហើយចកេះត្រូចដោយសារអីកន្លែងចកេះហ្នឹងគឺជាកន្លែងដែលខ្លាញ់ច្រើនចាក្បាលពោះហ្នឹងកន្លែងជាអាខ្លាញ់ច្រើនប៉ុន្តែចាបងញងឥឡូវស្អាតមែនតើឃើញទេអូយរៀបបងញ៉ងផ្លែកម្លេះអូយឃើញទេចាឆ្នាំសម្រោមានប្រមាណគ្រាប់ក្នុងមួយកំប៉ុងចាបងសម្រោនេះគឺមាន15គ្រាប់ក្នុងមួយកំប៉ុង15គ្រាប់នឹងញ៉ាំកន្លះខែប៉ុន្តែបងចាក់ស្រែកខ្ញុំញ៉ាំតែបាន7ថ្ងៃទេណាខ្ញុំតំតាញ៉ាំបាន7ថ្ងៃទេបងខ្ញុំស្រោបាន5គីឡូឥឡូវកុំអើនិយាយច្រើនរៀងស្អាតណាបងញ៉ងមែនតើបងញ៉ងស្រោច្រើនម្លេះហ្មងថ្ងៃមុនឡើងធាត់ណកឃើញទេខ្ញុំនិយាយមែនចាខ្ញុំនិយាយមែននេះចាខ្ញុំនិយាយមែននេះសំបីហេហេឃើញខ្ញុំក៏ប្លែកដែរនេះសួរថាហេតុអីមិនខ្ញុំស្រកលឿនមែនចានេះឥឡូវមើលទៅមានរត់អត់នេះអត់ទេមានបងគាត់មកនេះគាត់ហាត់មិនមិនដឹងមិនអត់មិនថៃសួរខ្ញុំថាចេះមានរត់ហ្គែនអត់ទៅវិញខ្ញុំឲ្យមើលក្បាលពោះលោតលោតក្បាលពោះខ្ញុំមើលអត់ឃើញរត់ហ្គែនឃើញទេនេះញ៉ាំមួយថ្ងៃមួយគ្រាប់បន្ទាប់មក5នាទីក្រោយបងញ៉ាំមួយកាហ្វេចាពេលយប់ឡើងបងញ៉ាំកាកៅបងហើយនិយាយពីធម្មមកអស់ហើយចាលិមួកចាស់ថ្មីចាសល់ពីម្សិលមិញម្សិលមួយថ្ងៃអីគឺមកខ្ទេចហ្មងហើយបាញ់និយាយពីរៀងវិញឡើងស្លីមស្អាតស្រួលខ្លួនដល់ពេលយើងស្រក់គីឡូចឹងបងអើយយើងស្រួលខ្លួនណាចារៀងស្រីញ៉ងស្រក់ច្រើនមែនណកឃើញហ៎ខ្ញុំនិយាយមែនត្រាំបានអូនសុំទឹកម្ដងមិញញ៉ាំនេះមកគាត់ដាក់នេះមកគេទៅហើយបណ្ដោយខ្ញុំតែបានគេបញ្ចូលប៉ុណ្ណឹងអញដាក់តើឯងតោះសោះឆ្អឹងតោះនិយាយមែនដាក់មកគាត់ទៀតនេះបងប្អូនមើលនេះចាមើលមើលមើលញ៉ាំប៉ិតប៉ិតញ៉ាំប៉ិតប៉ិតស្រក់ប៉ិតប៉ិតអ
ខ្ញុំយកបានគីឡូទៀតបងយក10អើយក6ទៀតពួកអីគីឡូបងតបង6ឥឡូវវាស្រកបាន5អើវាស្រកបាន5នៅថៃមានលក់អត់មានឆាតចូលផេកមួយបងហើយឈុតហ្នឹង60ដុល្លារបងឯងសុកចិត្តឲ្យខ្លួនយើងធាត់កំែងកំាប់អីកំែងកប៉ោងអីចាបងឯងសុកចិត្តឲ្យកំែងកំែងកំាប់កំែងកប៉ោងធ្វើអីបង60ដុល្លារ3មុខនេះមិនមែនញ៉ាំតែមួយអាទិត្យអស់ណាបងចាបងញ៉ាំបានយូរណាបងសម្លាញ់គ្រួសារលែបងមន់សុតតែស្អាតស្អាតទាំងអស់និយាយមែនសំបីតាពោះធំគ្រប់ខែហើយនៅស្អាតដែរចាលាបលែពងមាន់ចាបងសម្លាញ់ណាចាលាបលែដល់ប្របាយឲ្យស្បែកសលាបលែពងមាន់ឲ្យស្បែកមុខស្អាតញ៉ាំសម្រក់ឲ្យរាងសមឲ្យរាងស្អាតរាងស្លីមបងសម្រក់នេះវាជួយធ្វើឲ្យយើងស្រកគីឡូចាឲ្យរាងស្លីមប៉ុន្តែបើសិនជារាងយើងមិនសូវស្អាតចាយ៉ាងហោចណាស់ក៏យើងបានស្រកគីឡូឲ្យមើលឃើញចាទូចដែរចាបងអាចចាអ្នកខ្លះរាងគាត់ណោយទៀនទីកណាត់មកគាត់មានតិកមានអីស្អាតតែដល់ទៅអ្នកខ្លះរាងមិនស្អាតឲ្យធាត់ទៀតបងទៅជាយ៉ាងណាចាអញ្ចឹងឈុតនេះ60ដុល្លារបងប្រើតែ3ថ្ងៃបានទេបងសម្លាញ់ប្រើឲ្យមិនស្រកប្រើឲ្យមិនគេហៅថាមិនពេញចិត្តរសជាតិមិនឆ្ងាញ់ញ៉ាំទៅធ្វើទុកកាន់វ៉ាត់ម្ដងលុយយកទៅវិញ100ដុល្លារហ៊ាននិយាយហ៊ានថាបងណាហ៊ាននិយាយហ៊ានថាកាន់ទៅវិញ100ដុល្លារបើសិនជាញ៉ាំទៅមិនស្រកចាឆ្កែអត់ហ៊ានព្រោះនៅក្នុងស្រុកទេចេញអូនអើយចឹងបងកុំចាំអីតោះកំមាត់អូនឯងអូខ្ញុំសុំវោមែនតាខមមិនណាខ្លាំងមកមុំកុំនេះខ្ញុំមកវាស្មារតីស្អីខ្ញុំអានដែរនោះខ្ញុំឆ្ងល់មើលអូនថៃជួយហុចក្រដាស់នោះបងមកស្លឹកភ្នែកខ្ញុំឯងហ្នឹងអលៀកបាក់ភ្នែកទៅចឹងអឺអរគុណអូនហូតភ្នែករហូតតោះលែដល់ប្រវាយចាសម្រាប់បងបងណាដែលគាត់ចង់បានស្បែកសស្បែកភ្លឺមានសំណើមលែដល់ប្រវាយបងណាស្បែកខ្មៅក្រិនក្រើមបងកែងដៃខ្មៅកលៀនខ្មៅភ្នែកកោក្រិនស្នាមសលាក់សង្វាលែដល់ប្រវាយបងកាន់តលៀបកាន់តសោះកាន់តលៀបកាន់តភ្លឺកាន់តលៀបកាន់តស្អាតសួរហេតុអីបានខ្ញុំហ៊ាននិយាយចឹងបងចាខ្ញុំអ្នកប្រើផ្ទាល់ខ្ញុំអ្នកលៀបផ្ទាល់ចាខ្ញុំអ្នកប្រើខ្ញុំអ្នកលៀបបងសម្លាញ់ចាអញ្ចឹងលែដល់ប្រវាយនេះលៀបឲ្យឃើញសលឿនឃើញផលលឿនដែលសារអីបងមុននឹងបងលៀបពេលដែរអវ័នបានទៅដល់ដៃបងណាខ្ញុំជូនស្ប៉ាបងចាបងទិញលេកន្លះគីឡូខ្ញុំជូនស្ប៉ាបងមួយកញ្ចប់មួយកញ្ចប់នេះតម្លៃ12ដុល្លារបងទិញនៅក្នុងកាឡាយចា12ដុល្លារនេះទិញមួយកញ្ចប់ថែមមួយកញ្ចប់ប៉ុន្តែថ្ងៃហ្នឹងបងមិនបាច់ចាំទិញទេបងទិញលេរបស់ហ្វាយតែកន្លះគីឡូខ្ញុំថែមឲ្យបងសាកសិនកាលណាបងមនុស្សយើងគ្រប់គ្នារបស់គេថែមឲ្យសាកហ្នឹងយើងចង់បានហើយត្រូវទេតែដល់ពេលយើងយកទៅអត់ល្អថ្ងៃក្រោយយើងខ្ពើមផងតែបើយកទៅល្អបងថ្ងៃក្រោយទិញថែមសួរថាអ្នកដែលយកទៅ10ទាំង10អ្នកបងណាច្រើនតែមកទិញថែមដោយសារអីវាអត់មានជាតិកាត់ជាតិបោះអត់បដូរពណ៌រោមអត់មានក្លិនឈួលចាចង់ស្ប៉ាចោលទុកកន្លះម៉ោងមួយម៉ោងក៏អត់មានជាតិកាត់រោលស្បែករមាស់បែកដែរមានតែផ្ដោសំណើមទៅលើស្បែកពេលដែលលាងទឹកចេញដូចមានអារម្មណ៍ថាដូចយើងលាបប្រេងចង់ស្បែកឡើងមានសំណើមឡើងភ្លឺចាបងវាមាន6មុខនៅក្នុងកញ្ចប់តែមួយវាចែកចេញជា2ទឹកចាបងស្ប៉ាឲ្យបងលាបលែលាបខ្លុំលាបខ្លុំផ្លែកលឿនណាបងតា3ថ្ងៃឯងបងឃើញស្បែកសហ្មងស្បែកសបែបជឿជាក់ស្បែកសបែបគុណភាពមិនមែនសស្លេកសស្លាំងស្ល3 4 5ថ្ងៃក្រោយឲ្យលួយងាប់ទេណាបងចាអត់ទេខ្ញុំនិយាយចឹងមកអត់ទេបងតើចាំមកអូនឲ្យគាត់ចង់បានជាមួយសាប៊ូដល់ខ្លួនទៀតបងនេះចាបើសិនជាប្រើលេឲ្យបងប្រើបានជាមួយនឹងសាប៊ូដល់ខ្លួនណាបង
ផ្កាសាការ៉ាជាមួយនឹងក្របសិលិកាបងពីមុខនេះទៀតបងធ្វើម៉ាច់មកបងស្បែកដងខ្លួនបងទន់នៅលើបលុងមានសំណើមពីខាងក្នុងមកណាចាសបោដល់ collagen បងកូនក្មេងអ្នកទាំងអស់ឯងមនុស្សចាស់ឯងគឺដកបានដូចគ្នាបងយកមក10-15បងយកពី20ដុល្លារចាបិទកាលៃពី28បងតម្លៃពេញតែក្នុងកាលៃបងលក់ជូនបងត្រឹមតែ20ដុល្លារណាបងចាំពី500 ml នេះបងនេះបងប្រចាំថ្ងៃបងប្រើជាមួយនឹងផ្កាសាគូរ៉ាបងពីថ្ងៃចាប់បកដោះជាមួយនឹងក្របស៊ីលីកាម្ដងបងនេះចាអញ្ចឹងមួយសេតនេះបងត្រឹមតែ20ដុល្លារបងចង់បានឆាតជប់ហែកបងណាជាមួយនឹងសាប៊ូដោះខ្លួនចាបងប្រើណាបងស្បៃខ្ញុំដាក់ទាំងនោះខ្ញុំដោះរាល់ថ្ងៃបងចាកុំឲ្យកកឡើងក្អែក្លៀកក្រោយអីចឹងទៅបងជាពិសេសជួយទប់ស្កាត់ការពារបែកអាចរួយនឹងសង្វាទៅថ្ងៃក្រោយទៀតក្មេងៗ2ឆ្នាំក៏ប្រើបានដែរដាក់តែ2តំណក់ឯងបងពពុះពេញស្បៃបងយកទៅដោះជាមួយនឹងស្បៃមិនឃើញពពុះច្រើនណាបងចាបងយកទៅដោះជាមួយនឹងស្បៃពពុះច្រើនស្រួលលាងកម្ចាត់មេរោគបាក់តេរីស្រួលមែនទេចាហើយមួយទៀតតោះអញ្ចឹងខ្ញុំសុំជូនតលែបងមាន់សម្រាប់បងៗចាខ្ញុំប្រាប់ពីអត្ថប្រយោជន៍គុណប្រយោជន៍បងចាលែបងមាន់អត់មានជាតិកាត់ជាតិបកចាប្រាក់រើសស្ថានភាពស្បែកមុខទេយុទ្ធភាពព្យាបាលរាល់បញ្ហាស្បែកខូចចាស្បែកខ្មៅចាស្បែកស្អាប់ចាស្បែកតែមិនដែលសនឹងគេបងជួនកាសអ្នកខ្លះសាច់សប៉ុន្តែលែមុខរលែដែលលាបមិនត្រូវអញ្ចឹងធ្វើឲ្យស្បែកមុខបងខ្មៅអញ្ចឹងវាអត់ស៊ីសមាមាត្រគ្នាជាមួយនឹងសាច់គាត់ទេចាហើយអ្នកឲ្យធម្មតាសាច់យើងយើងអាចពាក់ឲ្យកកអងពាក់ឲ្យយើងក្រុមបានចាតែមុខយើងយើងត្រូវថ្ងៃរាល់ថ្ងៃបើយើងប្រើម្សៅឬមួយក៏ប្រភេទលែដែលមានជាតិកាត់ជាតិបកទៀតទៅឲ្យបងស្ដាងរោគក្រហមរមាស់ជាប់ចាប់ចាតែចាញ់ជាប់ហ្នឹងគឺចាប់អញ្ចឹងលែបងមាន់នេះបងណាបងគឺព្យាបាលរកបញ្ហាមុខជាប់អាលែកស៊ីតែសាច់ក្រហមមុខស្ដើងរោគទួលរមាស់បកកែមុនខ្សាច់មុនកាមុនដបោកមុនខ្ទុំមុនក្បាលខ្មៅខ្ញុំឲ្យបងប្រើ set VIP មូលហេតុអីបានខ្ញុំឲ្យបងប្រើ set VIP set VIP វាមាន foam foam នេះគឺជួយកម្ចាត់មេរោគបាក់តេរីលាងសម្អាតផ្ទៃមុខយើងចាដែលជាដែលជាមេរោគធូលីដីចាផ្សែងរាមផ្សែងម៉ូតូដែលបង្កទៅជាមុនហ្នឹងឯងចាឈុតនេះបងសម្លាញ់45ដុល្លារប្រើឲ្យបងសាក់របងរយៈពេល3ថ្ងៃចាអត់ខាតទេបងសួរថាខាតត្រង់ណាឲ្យបងសាក់3ថ្ងៃឧទាហរណ៍តើបងលាបថ្ងៃទី1ទី2ទី3សាក់តើមានអារម្មណ៍ថាអូអត់ទៅមុខរួចទេមើលទៅដូចនៅតដែរមើលទៅដូចអត់ពេញចិត្តប្រើទៅដូចរៀងរស់ដូចរៀងក្រហមបងតែមកក្រុមហ៊ុនចាបងដូរលុយវិញសួរថាតើអ្នកណាចង់ដូរលុយវិញបើសិនជាប្រើត្រូវអ្នកណាក៏ចង់ស្អាតដែរបើ3ថ្ងៃបងប្រើត្រូវបងຕົកបាត់ហើយបងមិនយកមកដូរលុយហើយខ្លាចអីក្នុងការដូរឲ្យបងបើត្រូវមកលៀនណាអត់ត្រូវម្នាក់ខ្លាចអីក្នុងការដូរឲ្យបងចាដើម្បីទំនុកចិត្តបងយកលុយទៅវិញទៅដើម្បីបងទៅទិញផលិតផលផ្សេងប្រើទៀតព្រោះផលិតផលមួយមីមិនមែនមានតែមុខហ្នឹងណាចាំមានតែក្បាលដល់ចុងជើងជួនកាលបងប្រើអត់ត្រូវតោះទៅយើងដូរលុយឲ្យបងវាជាទំនុកចិត្តឲ្យបងចាក្រុមហ៊ុនគេល្អប្រើអត់ត្រូវដូរលុយវិញអញ្ចឹងអញទៅទិញសាប៊ូខកសក់វិញអញទៅទិញលេលាបខ្លួនវិញអញ្ចឹងណាបងប្រើអាហ្នឹងអត់ត្រូវអូយកមកវិញអញ្ចឹងទៅតោះអញ្ចឹងមកឈុតនេះ45ដុល្លារចា3ថ្ងៃអត់ផ្លៃអត់ផ្លូវកាន់បានដូរលុយហ្វ្រីសម្រាប់ដឹកឲ្យទៀតចាបងយកឈុត45ហ្វ្រីដឹកជូនណាបងចាអ្នកទាំងអស់ទៅសាយខ្ចីផលបានដូចគ្នាបងចាផលតែ2-3ថ្ងៃបានស្បែកមុខស្អាតតែម្ដងបងជាមួយនឹងឈុតមុខក៏បងអត់មានចិត្តកាត់បកឯណាបងចាហើយបងថ្ងៃត្រង់អញ្ចឹងបងនេះជាមួយនឹងម៉ាស់បិទមុខបងណាចាម៉ាស់ខលឡាជែនណាបងជាប្រភេទសាច់ដូងក្រអូបតែម្ដងបងបិទអត់មានស្គីបបិទអត់មានរោលណាបងមកប្រអប់18បងយកពីប្រអប់35មកណាបងសាក់មកប្រអប់សិនក៏បានណាបងមាន5សន្លឹកចាក្នុងម៉ាស់សន្លឹកមាន3ស្រទាប់ស្រទាប់កដៅយកមកបិទស្បែកមុខចាបងសាក់តាមកប្រអប់ឯបងបិទមកសម្លឹកមិនបានផលចាបិទទៅស្បែកមុខបងក្មេងជើងវៃជួយបាត់នេះបងដកជួយទៅទុយភ្នែកចាមានសំណើមភ្លឺថ្លាបងថ្លាដូចកញ្ចក់តែម្ដងបងម៉ែប្រអប់តា8 2ប្រអប់35តោះចង់អីគេបងចង់ពុនតាមពុនចុះព្រានមែនហ៎អាអញនិយាយចាស់ត្រេនណាស់ត្រេនណាស់គេដឹងអីណាចង់និយាយយកទៅយកមិញយកវាបានហូបមិនទៀតហើយអូមកអស់ចង់និយាយថាអត់ដឹងទេបានកំពុងតែឈឺចាយកមិញយកពេលហ្នឹង
អូខំរឿងអត់បានហូបតែយកតែមកដល់មួយកំពុងគេងមានហូបណាតែដល់ពេលផឹកឡើងនឹងក្លែកខ្លួនកុំឈឺចាប់អីអីតាហើយវីតាមីនបំបត្តិជួមចាវីតាមីនបំបត្តិជួមនេះសម្រាប់បងបងមុខដែលគាត់ជួមយូរខែយូរថ្ងៃគាត់អស់សង្ឃឹមណាមិនមានទូកក៏ដែរអត់ហងដាក់ចោលខូចទេអត់ដឹងចង់និយាយថាពងនិយាយនឹងជាមួយសួរអមីជុំកាវីដេអូស៊ីចឹងមកប្រាប់ថាយកឲ្យបែកបងបងបានទេពួកជួបបែរនឹងណាមួយមិនសមមិនស៊ីមានក្រៅក្រៅខ្លួនអត់មានខ្ញុំហានថ្ងៃមានជាប់តាអញ្ចឹងសម្រាប់បងបងខ្ញុំសូមបញ្ជាក់ម្ដងទៀតវីតាមីនបំបត្តិជួមអ្នកមានបញ្ហាជួមកប់ជួមឈាមជួមកណ្ដាលកូនជួមកម្រិតធ្ងន់ជួមហើយលែងលឺរហូតដល់បងបងចៅខ្លួនឯងបងមានអារម្មណ៍ថាចែកជួមខ្លាំងពេកអឺខ្ជិលម្សៅក៏លាបមិនត្រូវមិនត្រូវទៅតាមកណ្ដាលទៅបងអត់ទេណាអត់អាចតាមកណ្ដាលបានទេបងជួយបងបានជាមួយនឹងវីតាមីនជួមបងមីគឺជាប្រភេទវីតាមីនតែជួយកាត់បន្ថយនៅភាពស្រេកស្រាំងស្លក់ដកក្រុមភ្នែកពេលដែលយើងគេងអត់គ្រប់ពេលដែលយើងជួមឈាមបាត់រាំងរដូវបងណាបងរាំងរដូវចាបងមករដូវអត់ទៀងទាត់បងញ៉ាំវីតាមីនបាត់ជាប់នេះទៅគឺជួយឲ្យរដូវដាទៀងទៀតចាសម្រួលដល់គេហៅថាគេហៅថាប្រព័ន្ធធាតុផ្សំឲ្យដំណើរការល្អចាបងណាវាព្រោះវាជាប្រភេទវីតាមីនបងញ៉ាំព្រឹក3ល្ងាច3ស្អាតលឿនណាបងចាបងញ៉ាំព្រឹក3ល្ងាច3ផ្លែកលឿនណាហើយបងបងសួរថាស្អីស្អីញ៉ាំបានចុះប្រុសញ៉ាំបានអត់ប្រុសប្រុសក៏ញ៉ាំបានដូចគ្នាឲ្យតែបងមានបញ្ហាជាប់ឲ្យតែបងមានបញ្ហាជាប់បងណាបងញ៉ាំបានដូចគ្នាប៉ុន្តែខ្ញុំសូមជំរាបទៅបងបន្តិចបងបងប្រុសប្រុសចាបងបងស្រីស្រីគាត់មានអាការៈថារដូវអញ្ចឹងគឺគាត់ផ្លាច់លឿនជាងបងបន្តិចដោយសារអីគឺជួយឲ្យរាំងជួយឲ្យរដូវមកទៀងចាអញ្ចឹងឲ្យវាសម្រួលដល់ឈាមគាត់ឈាមហ្នឹងគឺរត់ស្រួលអញ្ចឹងកាលណាដែលបងតសៃឈាមរត់អត់ល្អឈាមរដូវរត់អត់ល្អវាធ្វើឲ្យបុកមកតសៃឈាមណាមួយធ្វើយើងជាប់មកជាប់ជាប់ចាំច្រមុះច្រមុះអីជួនកាបងអើយខ្ទង់ច្រមុះនេះជាប់ជួនកាជាប់នេះកន្លែងនេះដូចគេពាក់ពុកមាត់ក៏មានដែរត្រូវហ៎បងចាអ្នកដែលគ្រប់ជាប់គឺគាត់យល់អារម្មណ៍នឹងច្បាស់ព្រោះដោយសារអីខ្ញុំនឹងឯងបងចាមានអ្នកណាទៀតជាប់ឯងជាប់តើនេះសោតាមវងភ្នែកចាតើទៅពេលរៀបលាយចឹងផាត់ម្សៅតិចតិចចឹងទៅមិនបាត់តែឥឡូវអត់ទេបងយើងអាចផាត់ស៊ីនបានចាតើបងតើវីតាមីនបាត់ចុះមកកំប៉ុង15 2 25 4 40លែពងមាន់បងសម្លាញ់បងយកលែពងមាន់ណាចូលជាឈុតតែម្ដងហើយបាត់គេហៅថាបានផលលឿនចាលែពងមាន់នេះបងសម្លាញ់ឈុត45ឈុត35នេះខ្ញុំណែនាំជាមួយនឹងឈុត35សិនគីឡូថាបងនៅសល់ហ្វូមហើយចានេះលែយប់លែថ្ងៃសរុបផលអាចារ្យចាថែម UV បោះប្រទេសជប៉ុនតម្លៃ13ដុល្លារជូនបងមួយឈុតនេះ35ដុល្លារចាបងមានជម្រើស UV នេះបើសិនជាបងអត់ចង់បានបងយកជាសរុបឬលែយប់ក៏បានដែរតែខ្ញុំសូមប្រាប់ពីអត្ថប្រយោជន៍នៃ UV សិនបង UV ឥឡូវខ្ញុំលាបឲ្យបងមើលព្រោះមុខខ្ញុំនេះលាប UV ចាមុខខ្ញុំលាប UV វាជួយការពារកម្ដៅថ្ងៃមាន SPF 50 + 3ការពារកម្ដៅថ្ងៃជៀសវាងការបែកអីរយបងសម្លាញ់បងលាបទៅលើមុខដើម្បីឲ្យជួយបតាំងស្បែកមុខចាជួយធ្វើឲ្យស្បែកមុខយើងភ្លឺរលោងចាស្អាតថ្លានិងការពារកម្ដៅថ្ងៃជៀសវាងបែកអាចរយបងសម្លាញ់បងមុខខ្ញុំនេះគឺខ្ញុំអត់មានផាត់ម្សៅផាត់ទេបងគឺខ្ញុំលាប UV ពិតៗចាខ្ញុំលាប UV ឲ្យខ្ញុំយកក្រែមក្រហមរបស់យើងនឹងយកមកបតាក់តោះខ្ញុំវាយវាយស្មៃចូលគ្នាឃើញធូកចានេះ UV នឹងបងលាបមកបងចាបងលាបក៏មកកុំនេះពេកណាបងកុំអូសខ្លាំងខ្លាំងពេកបងលាបស្ដើងស្ដើងសិនចាបន្ទាប់ពីបងលាបស្ដើងថាមកជីចឹងហ่ะព្រោះស្បែកយើងស្បែកមុខវាស្ដើងចាបងចង់ចូលលឿនបងទៀះយកទៀះយកទៀះយកលឺផាប់ផាប់ដូចសំឡេងកប៉ាល់ហោះនេះបងមិនដែរបងបងប៉ប៉ុណ្ណឹងមិនដែរបង UV ខ្ញុំលាប4ជាន់ខ្ញុំលាប4ដងហ៎ចាខ្ញុំតាមប្រទេសខ្ញុំលាប4ដងហើយតាបងចាហើយ UV នេះអ្នកខ្លះប្រើបានដល់ទៅ2ខែខ្ញុំប្រើបានតែ20ថ្ងៃខ្ញុំនិយាយត្រង់ព្រោះខ្ញុំផាត់ម្សៅរហូតហ៎ខ្ញុំផាត់ម្សៅព្រឹកល្ងាចថ្ងៃយប់ព្រោះខ្ញុំផាត់ឡាយមួយថ្ងៃ3 4សូខ្ញុំផាត់រហូតហើយសួរថាខ្ញុំផាត់ហ្នឹងខ្ញុំធ្វើរបៀបម៉េចបងខ្ញុំឆ្លាតដែរខ្ញុំចំបាច់ UV ហ្នឹងចូលទៅក្នុងអាកប
ងម្សៅខូសិនយើងណាចាចំបាច់ឲ្យយើងយកប៉ងប៉ងមកផ្ទះទៀតយកទៅចូលមុខល្អណាចាចូលមុខល្អណាយាយត្រង់នេះបងហើយមកទីប13 2ទី15បងនេះជូនបងមួយចាការពារក្រៅថ្ងៃជឿវាងស្បែកស្ងួតបែកអាចរួយបងស្បែកយើងមនុស្សយើងតើការស្ងួតវាងាយក្នុងការបែកអាចរួយតែបើសិនជាបងចង់បានសេត VIP អត់ចង់អស់សេវា2ដុល្លារទៀតបងយកសេតនេះហ្មងចា45នេះអស់សេវាទេចាអត់អស់សេវាទេក្តិតទៅអញស្មាតទៅអត់អស់សេវាទេចំណេញសេវាបាន2រៀលតែអំបិលហូបបានមួយខែទៀតតោះនេះបងសម្លាញ់ណា45ដុល្លារព្រីដឹកជូនបងបានហ្វូម2ទីតហ្វូមលាងសម្ចាត់សម្អាតមេរោគបាក់តេរីលាងសម្អាតជាតិពុលចាផ្សែងឡានផ្សែងម៉ូតូធូលីដីមេរោគដែលធ្វើឲ្យយើងឡើងមុនឡើងជាប់ក្រហមនឹងឯងបងនេះ45ដុល្លារប្រាប់3ថ្ងៃបានផលចាំប្រើ5បានផលតែកណ្ដាលម្ដងលុយវិញចាបងតើចុះបងអូនដែលគាត់ចង់បានជាមួយឈុតមុខបងណាអាចឆាតជុភ័យបានណាបងចាបងយកឈុត35ក៏បានបងយកឈុត45ព្រីដឹកជូនណាបងចាតែគ្រាន់តែភាកច្រើនបងគាត់យកឈុតជាមួយនឹងឈុត45ដុល្លារអត់ដាច់ឈុត45ខ្លាំងម្សិលមិញគាត់ខ្ញុំដាច់ឈុត45បាន45ឈុតខ្ញុំលក់ដាច់ទេម្សិលមិញអត់មានវីយូទេប៉ុន្តែលក់ដាច់ហ្មងខ្ញុំនិយាយត្រង់ដោយសារអីបងប្អូនដោយសារតែខ្ញុំលេង TikTok ទៅខ្ញុំដាក់នេះហ្នឹងខ្ញុំដាក់លេខទូរស័ព្ទខ្ញុំហ្មងចាខ្ញុំដាក់លេខទូរស័ព្ទខ្ញុំចឹងគេតែមកផ្ទាល់ដើម្បីគេតែមកផ្ទាល់ទៅខ្ញុំណែនាំឲ្យគេអេបមួយ page មួយខ្ញុំចា like page ខ្ញុំចឹងទៅគេឆាតមកហ្មងចឹងចាអញ្ចឹងទី1ឲ្យគេបានស្គាល់ page យើងទី2ចាប់បានលេខទូរស័ព្ទយើងពីក្នុង TikTok មកទៀតព្រោះយើង TikTok យើងប្រម៉ូតរហូតឲ្យគេអ្នកខ្លះគាត់ចេះលេង TikTok តែគាត់អត់ចេះឆាតតាម TikTok ដឹងរបៀបមិនទេចាកំងមិនចឹងគាត់ឃើញលេខទូរស័ព្ទគាត់តែមកហ្មងចាដល់ពេលគាត់តែមកចឹងទៅយើងអេត Telegram ឯងមួយគាត់ទៅយើងលក់ដាច់ទៅតាមនឹងដែរបងប្អូនចា45ឈុត70ឈុត45មួយថ្ងៃបែរទៅយកច្រើនទេបងចាផេកយើងមិនសូវដែរចឹងវាយូរប៉ុណ្្នឹងតាមតែ45ឈុតបានហើយកុំធ្វើដូចក្រុមហ៊ុនមួយថ្ងៃរាប់រយឈុតងាប់ហើយចាហើយនឹងលក់រាយផងហើយនៅតំណាងលក់ទៀតបងគិតមើលមួយថ្ងៃមួយថ្ងៃចានៅតំណាងចែកចាយប្រហែល25ខែក្រុងហើយទូទាំងប្រទេសទៀតតើលេខប្រមាណមួយថ្ងៃមួយថ្ងៃចេញប្រមាណប៉ុនឈុតបងគិតប៉ុណ្្នឹងដឹងហើយហើយមិនឆ្ងល់ទេថាក្រុមហ៊ុនមានស្តុកអត់ចេះតឡាយធ្វើទីផ្សារឲ្យតំណាងតែអ្នកខ្លះក៏កាត់យកវីដេអូចឹងចឹងយកតឡាយបន្តទៅតែបើសួរថាក្រុមហ៊ុនមានអត់បងហើយតិកតុកតេងទីងតង់ទីងតង់តែសារអីកាក់ចូលមកមួយស្តុកចែកតំណាងអស់ចឹងសល់ប្រហែល20 30ឈុតគាត់លក់ខ្លួនឯងឈុត35បានអីខ្លះឈុត35បងនេះចាបងបានប៉ុណ្្នេះបានលេយកលេថ្ងៃជាមួយនឹងស្រោមថែមយូវីមកជូតបងបន្តិចបងបាន4មុខនេះបងចាបងណាស្បែកស្អាតណាស់ក្មេងជើងវែងបងកាន់តែប្រើកាន់តែស្អាតប្រើឲ្យក្មេងជើងវែងបើតាំងស្បែកមុខចាជួយបង្រួនរុនរោមអ្នកខ្លះរុនរោមគាត់ធំធំហ្នឹងណាដោយសារអីបងអ្នកខ្លះគាត់ខ្មោតចាមុខខ្មោតដោយសារអីម៉ាស៊ីនម្សៅស៊ីគាត់ចូលចិត្តផាត់ម្សៅផាត់ដែរពួកមានប្រភេទជាតិកាត់បងអាម្សៅផាត់ដែលមានប្រភេទជាតិកាត់បងយូយូវាស៊ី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 ស្ងួតស្ងួតមុខយូយូមុខយូប្រហោងប្រហោងមុខយើងប្រហោងប្រហោងជាពិសេសអ្នកដែលប្រឈមមុខនឹងមុខប្រហោងខ្លាំងដឹងអ្នកណាឯងចាបងបងដែលគាត់ធ្វើការនៅយកសម្រាប់មួយឈុតអរគុណបងអញ្ញាឃើញថេសញ៉ុងហ៎អត់និយាយអីច្រើននេះយកទៀតហ្មងឃើញហ៎ចាបងជួយឆាតចូលភេបងសម្លាញ់ចាឈុត60ឈុត40អីហ្នឹងមានទាំងអស់ឆាតទៅបងឆាតចាតោះចាំតែចាំបន្តិចទៀតចាំបន្តិចទៀតចាំបន្តិចទៀតចាំខ្ញុំតែនិយាយជាមួយបងឬមួយក៏សម្លេងប្តីខ្ញុំណាក្រៅពីសម្លេងខ្ញុំសម្លេងប្តីខ្ញុំបងកុំរវល់ជួនកាសអ្នកខ្លះដាក់រូប profile account ដូចបងខ្ញុំអីបងខ្ញុំឆាតទៅបងចាថាគាត់កំពុងរវល់ឯតែចឹងគាត់ឆាតបងបងវាចាញ់បោព្រោះអីមានតែខ្ញុំទេដែលឆ្លោយនឹងប្តីខ្ញុំប្រភេទខ្ញុំមានបុគ្គលិកទេចាតោះអញ្ចឹងសម្រាប់បងបងឈុតនេះ35បងដាក់លេខទូរស័ព្ទទីតាំងយកឥឡូវបងណាចង់បានស្អាតមុខស្អាតកុំរារែកបងកុំគិតច្រើនបងចាកុំគិតច្រើនបងអើយ35ប្រហែល3ថ្ងៃអត់ពេញចិត្តបងកាន់អាវ៉ាន់ដុលឡារ10ឆ្នាំមានប្រមាណដងបងសម្រាប់មនុស្សយើងណាបងសម្លាញ់
មានច្រើនដងឯងចាពីមួយឆ្នាំទៅមួយឆ្នាំវាវត្តទៅម្ដងតិចម្ដងតិចជាភាសាស្បែកហ្នឹងហ្មងជួនកាលវាទៅតាមអាយុទៀតណាចាអូខេបងអរគុណសម្រាប់ចាក់ចង់និយាយថាអូនបត់ចាក់គាត់ឈ្មោះបត់ចង់និយាយថាបងខ្ញុំបជាអាសំបីតាការជ្រើសរើសយកសាប៊ូកសក់ក៏យើងត្រូវតែគិតពីសុខភាពសំបីក្បាលរបស់យើងដែរកក់តាមមិនស្រួលលេងឆ្នាំកសក់តាមមិនស្រួលមហារីកក្បាលចាបងជក់មហារីកមហារីកខួរក្បាលមហារីកកសៃសក់ដោយសារអីបងជុំការលាបឆ្នាំសក់ញឹកញាប់ពេកលេងពណ៌សក់ដែលមិនមានគេហៅថាឯកទេសត្រឹមត្រូវចាំចូលសាឡុនដែលគាត់មិនមានឯកទេសខាងលាបឆ្នាំសក់ខ្លួនឯងជុំការពេកជុំការតែញ៉ាំឆ្នាំអត់ល្អយំលាបខ្លួនឯងលាបឲ្យតបើក្បាលទៅជាមហារីកទៅយីអីដោយសារអីបងពួកប្រភេទឆ្នាំសក់វាជាប្រភេទអាមុញ៉ាក់ខ្លាំងណាអញ្ចឹងហើយខ្ញុំចង់ឲ្យបងបានប្រើជាមួយនឹងសប៊ូដែលល្អល្អទោះបីបងលេងពណ៌លេងសក់អីចឹងទៅចាក្បាលបងមានបញ្ហាក៏បងបានប្រើសប៊ូខ្លះគេហាត់ទប់នឹងជួយព្យាបាលដែរសប៊ូកក់សក់បងមាមីបងប្អូនធ្លាប់ឃើញហ្នឹងមាមីក៏ធ្លាប់និយាយប្រាប់ហីចាថាក្បាលគាត់ទៅមុនមិនដល់ថាមានផ្សិតមានគេថាកំលមត់អេម៉ៅម៉ៅលក្ខណៈចាបងណានៅតែគាត់បាត់អញ្ចឹងបងណាមិនចាប្រែនជឿជាក់លើផលិតផលរបស់គាត់ហើយបងគាត់កាន់លុយរាប់ម៉ឺនដុល្លារកាត់ស្តុកមកពីប្រទេសគេចាំមកពីរោងចក្របើសិនជាអត់ជឿជាក់ទេចាំមិនមែនយកលុយរាប់ម៉ឺនដុល្លារទៅយកពីរោងចក្រមកទេចាអញ្ចឹងបងប្អូនចាអាចទុកចិត្តបានហើយប្រាដោតប្រាតើដោតលុយវិញតើទៅខ្វល់ហើយបងចាសមូកក់សក់មានកក់មានអប់ចំណុះ300 ml មានកក់មានអប់ចំណុះ300 ml មួយមួយឈុត25បញ្ចុះតម្លៃសម20ដុល្លារមានកក់មានអប់ចាចាចុះមានកក់ទាំងពីរក៏បានកក់មួយអប់មួយក៏បានដែរបងចា20ដុល្លារបងណាចា25ពេញបងតម្លៃពេញ25ថ្ងៃហ្នឹងលក់20ដុល្លារជូនបងយកទៅព្រើទៅបងព្រើបាក់ទេពូធំអីកូនខ្ចីអីក៏ព្រើបានដែរអត់អីទេបងព្រើបានទាំងអស់បងចាគឺអត់រើសទេបងណាចាក្មេងចាអីគឺព្រើបានទាំងអស់បងជាមួយសាប៊ូកក់សក់ចាហើយមួយទៀតខ្ញុំចង់ណែនាំពី UV ខ្លួនបងមើលស្ថានភាពស្បែករបស់ខ្ញុំពេលដែលខ្ញុំអត់ទាន់លាប UV ចូលទៅស្បែកខ្ញុំស្មើគ្នាអូខេចាខ្ញុំចង់ណែនាំពី UV ខ្លួនមូលហេតុដែរបងខ្ញុំណែនាំ UV ខ្លួនបងដែលសារតែ UV ខ្លួននេះវាជួយការពារកណ្ដៅថ្ងៃជាវាស្បែកស្ពតបែកអាយរយទី1ទី2ទៀតលាបភ្លាមសរភ្លាមដែរមិនមានគេថាសព្រិសសព្រុបតេបតៈហើយសរក្បោះអីអត់ទេគឺវាសរបែបជាតិខូឡាជែនចាសរបែបសរទឹកក៏សរបែបជាតិខូឡាជែននៅលើស្បែកចាសរស្បែកហើយបាញ់និយាយពីក្លិនក្អូបខ្លាំងណាបងអើយចាក្លិនណាបងណាចាក្លិនក្អូបខ្លាំងចាបងលាបបងលាបទៅលើស្បែកបងជំរុះនៅកោសិកាចាចាបងបងលាបទៅលើស្បែកបងណាគឺជួយចាទី1ធ្វើឲ្យស្បែកបងសរភ្លាមភ្លាមផ្ដោតសំណាមទៅលើស្បែកការពារស្បែកស្ងួតបែកអាចរយចាចាបងណាបងលាបចឹងបងលាបឲ្យច្រើនអត់អីទេបងលាបឲ្យបងញីចឹងយូរយូរវាចូលស្បែកស្ងួតទៅបងណាស្បែកយើងសរថ្លាសរឈូកបងសម្លាញ់ឲ្យក្លិនវិញក្អូបខ្លាំងណាបងចាក្លិនក្អូបបងបាញ់ទឹកអប់ទេចាំមើលខ្ញុំលាបឲ្យបងមើលហើយយើងលាបហើយយើងអោវាឲ្យស្មាតាមបដ ாய் រោមចាយើងអោវាឲ្យស្មាតាមបដ ாய் រោមមកបងសម្លាញ់ចាពេលដែលវាស្ងួតស្អាតមកហើយវាធន់ជាមួយទឹកណាចាវាធន់ជាមួយទឹកណាហើយភ្លឺហ្មងស្បែកយើងដូចឡើងសំណើមឡើងជាតិភ្លឺនៅលើស្បែកហ្មងបងចាសស្អាតណាស់បងសម្លាញ់ផ្លែកស្អាតណាស់បងសម្លាញ់ណាស់ចាហើយបងទៅសមុទ្របងទៅអីចាប់ពេលដែលបងទៅសមុទ្រទៅអីបងណាបាច់ភ័យខ្លាចថាអូបាច់អាចរុយបាច់អីបងសម្លាញ់ចានេះបងសម្លាញ់ណាបងមើលពេលដែលលាបហើយនៅមិនទាន់លាបបងមើលនេះចាសួរថាមានសព្រីសព្រុះហីបងចាបងមើលទៅបងថាបងមានសព្រីសព្រុះចាបើសព្រីសព្រុះខ្ញុំអត់លាបទេចាខ្ញុំទៅណាមកណាចាខ្ញុំទៅណាមកណាខ្ញុំខ្មាស់គេដែរតើមកស្បែកសព្រីសព្រុះពេញស្បែកឈួតទេចាអត់ទេបងបើមានសព្រីសព្រុះអត់ទេជាពិសេសបងបងទៅលេងមាត់សបតស្លៀកពាក់ប៊ីកានីសាច់ស៊ីវាខ្នងវាឃ្លៀដាក់ទៅបងចាគាត់ណាមើលមកឆ្លោះសាច់បងខ្លាហ្មងមកទី13ទី15ប្រើមិនបាច់រីខំ
ມັນបាច់រីឋានទេចាចំណុះ250អង្គយកទីបងកន្លះគីឡូបាត់ឯបងចាពីទី15ដុល្លារកន្លះគីឡូពេញប្រើចោះមួយឆ្ងាញ់ចាលៀបចឹងហើយបងអើយតម្លៃទីឲ្យមិញបងអើយចាចូលស្បែកយើងល្អណាស់បងសម្លាញ់បើចូលលៀបមួយចាហៀងហើយមិនឲ្យខាតដាក់មួយហៀងទៀតអូយមិនមែនការពីកម្ដៅថ្ងៃបងធ្លាប់មាននេះគេរីវីយូពីការដែលគាត់តលីមាត់សមុទ្រឲ្យមកវិញនេះចាដៃគាត់នេះអត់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 បាយអាយរយដូចថាអីស្បែកគាត់ស្ងួតគាត់អត់មានលៀបលេការពារកៅថ្ងៃអញ្ចឹងពេលដែលបងចាដើរហើយឬមួយក៏បងជីកទៅជីកម៉ូតូទៅធ្វើការនេះបងលីដៃអញ្ចឹងឲ្យលៀបអញ្ចឹងមកនេះចាក៏វាបានចាប់ផ្ដោតសំណើមទៅលើស្បែកនឹងការពារបាយអាយរយដែរចាមិនចាំតតទៅលេងមាត់សមុទ្របានលៀបទេជីកម៉ូតូទៅធ្វើការអីហ្នឹងបងលៀបមកចាមកទី13ពីទី15ប្រើដល់2ខែ3ខែនេះចាបានច្រើនណាស់មានតិចណាចាបងជិះផ្សេងលាបប្រចាំថ្ងៃក៏បានបងហើយក៏អូបណាលាបប្រចាំថ្ងៃចឹងទៅនេះលាបទៅស្បែកស្អាតណាស់ឃើញហ៎លាបចោលលាបចោលមកបងអត់កោះស្ពីស្ព្រូនៅគល់រោមឯណាបងអូបកកស្ពីស្ព្រូខ្ញុំតែលាបធ្វើអីបងខ្ញុំស្រឡាញ់ស្បែកខ្ញុំតែតាខ្ញុំដើរទិញទៅក្រៅតែតាខ្ញុំមិនមែននៅពួននៅក្នុងលូណាចាគេចេញទៅក្រៅគេថាងាប់ឯស្បែកស្ព្រូមែនខ្វះគេងាប់ឯបងចាមកទៀត13 2ទៀត15ប៉ុន្តែបើសិនជាបងបងចាអត់មានស្អាតទៅក្នុងឡាយតែបើសិនជាបងបងចង់បានពីទីបនេះយកពីទីបចេះមកទៀត13 2ទៀត15យកមុខមួយខ្លួនមួយចំណេញព្រោះអាយូវីមុខនេះបងអាចាក៏ការពារដូចគ្នានេះនេះមានលាបយូវីបងយូវីសុបស្អាតហ្មងចាមើលនេះមុខអត់មានលាបម្សៅផាត់ទេចាគឺយូវីសុបស្អាតហ្មងតោះអញ្ចឹងសម្រាប់បងបងដែលចង់បានម៉ាស់ដងខលឡាជែនចាបងនេះបងនេះចាមកប្រអប់18បងណាមាន5សន្លឹកបងបងប្រាប់ពីរបៀបប្រើសម្រក់ផងអូខេតោះខ្ញុំប្រាប់នៅក្នុង LINE ហ្មងស្រួលបងត្រង់ត្រាប់ស្ដាប់មកផ្លែហ្នឹងណាមុននៅបងប្រាប់ខ្ញុំប្រាប់បងក្នុង LINE ហើយខ្ញុំពេលដែលបងទិញខ្ញុំសម្រក់ហ្នឹងខ្ញុំផ្ញើវីដេអូចាខ្ញុំផ្ញើវីដេអូដែលខ្ញុំញ៉ាំផ្ទាល់ឲ្យតបងទៀតញ៉ាំសម្រក់ញ៉ាំកាហ្វេហើយញ៉ាំកាកៅខ្ញុំផ្ញើវីដេអូព្រោះខ្ញុំកាត់តវីដេអូហ្នឹងសម្រាប់តែផ្ញើចូលក្នុង page ពេលដែរភ្ញៀវក៏ចង់បានបងខ្ញុំសុំរបៀបញ៉ាំមួយខ្ញុំផ្ញើហ្នឹងទៅបងអើយចាដើម្បីឲ្យស្រួលខ្ញុំជិះលីរាប់ខ្ញុំញ៉ាំទៅភ្ញៀវមើលមកអូគាត់ញ៉ាំពិតមែនគាត់ញ៉ាំអានេះព្រឹកព្រោះខ្ញុំមាន review សម្លេងខ្ញុំនៅក្នុងហ្នឹងថានេះក្របវីតាមីននេះយើងញ៉ាំនៅពេលព្រឹកចាព្រលឹមឡើងមុនអាហារ15នាទីចាយើងញ៉ាំមកគ្របទៅបងចាមកគ្របមុនអាហារ15នាទីហើយពេលដែលបងញ៉ាំអាហ្នឹងបងឆុងកាហ្វេមកឆុងកាហ្វេទៅឲ្យកាហ្វេហ្នឹងតិច5នាទីក្រោយបងញ៉ាំកាហ្វេពេលព្រឹកហ្នឹងដូចគ្នាថ្ងៃត្រង់ឬមួយក៏ស្មានហ្នឹងឬមួយក៏រសៀលម៉ោង3អីបងមានអារម្មណ៍ថាចឹងដូចចង់ញ៉ាំកាហ្វេដល់ហ่าព្រោះអីធម្មតាអ្នកចូលចិត្តញ៉ាំកាហ្វេមិនញៀនទេបងតែអត់បានចាំនិយាយចង់ញ៉ាំទៀតចឹងដាក់3កាហ្វេទៀតមកមួយថ្ងៃ2ដងមកបងវាជួយដុតជាតិខ្លាញ់សម្រួលដល់ប្រព័ន្ធរំលាយអាហារជួយកាត់បន្ថយនៅភាព stress តានតឹងបានយ៉ាងល្អហើយបងបាច់តបអីទាំងអស់ញ៉ាំអីញ៉ាំទៅធ្វើអីធ្វើទៅចាញ៉ាំអីញ៉ាំទៅធ្វើអីធ្វើទៅបងញ៉ាំមកស្រឡាញ់ខ្ញុំឲ្យបងញ៉ាំឲ្យតែបងញ៉ាំចូលលុះដល់ពេលយប់ឡើងបងគិតថាលែងញ៉ាំចំណីអាហារអីទាំងអស់បងរៀបចូលគេងបងដាក់ជាមួយនឹងកាកៅ3សភា3សប្រានេះបងហើយគេងមកឆ្ងាញ់ស្រួលតែពេលព្រលឹមឡើងចាព្រលឹមឡើងបងណានិយាយពីថាចេញអស់ព្រលឹមឡើងវាធ្វើឲ្យយើងព្រលឹមឡើងវាធ្វើឲ្យយើងឈឺបាត់ជើងយើងទៅបាត់ជើងវាអត់មានឈឺពោះវាមានរក់រាករុះធ្វើឲ្យយើងរត់ប្រផាត់ប្រភិញអត់ទេគាត់ឲ្យយើងមានអារម្មណ៍ថាអូកោពោះគ្រូគ្រូគ្រូទៅដល់ចូលបន្ទប់ទឹកចាញ់ខ្ទេចកាក់សំណល់បូហ្វេសាច់អាំងសាច់3ជាន់បន្លែឆៅអីណាណៃពីណាពីណៃមកទល់លមួរប្រហែលថ្ងៃខ្ទេចគ្មានសល់ទេហើយសួរថាបាត់ជើងអស់ហើយនៅទៀតទេក្បាលពោះនៅទៀតទេចាសារជាតិខ្លាញ់ឯងនៅទៀតទេបងចាអស់លេងឯងចាអស់លេងឯងហើយកាលណាស្បែកអពោះយើងអត់មានអីសោះណាបងសម្លាញ់អាពោះរបស់យើងណាពីមុខចាខ្ញុំគេមើលឃើញមួយចាឧទាហរណ៍តពោះយើងនេះបងនេះអត់មានអាគេគេទៅ
ធ្វើឲ្យវាប៉ោងធ្វើវាមិនដូចទៀតធ្វើវាមិនបានទៀតព្រោះយើងពួកអត់មានអារបៀបនេះណាបងឃើញដល់ទៅពេលយើងស្ប៉ែតចឹងទៅឃើញវាជឿស្លៀករោមមកវាតប៉ែតពីមុខវាស្អាតវាឃើញតាគៀកឃើញអីមកតែបើក្បាលពួកយើងមានណាតាគៀកយើងមានប៉ុណ្ណាក៏អត់ឃើញតាគៀកដែរអត់ឃើញតាគៀកដែរដោយសារអីអានេះក៏មានអានេះក៏មានចាតែបើយើងអត់មានអានេះទេអានេះគឺមកអោហ្មងមកឯងហ្មងដោយសារអីពេលអានេះផត់អស់អានេះវាមកចេះហើយសួរថាបងចូលទៅមើលការ like ខ្ញុំកាលពី10ថ្ងៃមុនខ្ញុំឲ្យបងទៅមើលការពី10ថ្ងៃមុនបង screenshot យកមកក្បាលពោះខ្ញុំប៉ុណ្ណាខ្ញុំត្រឡប់ខ្ញុំមកគាត់ពេលដែលខ្ញុំខំប្តីខ្ញុំម្ដងម្ដងពេលដែលខ្ញុំអត់ខំគ្នាខ្ញុំអត់ឆ្លោះគ្នាគឺខ្ញុំចង់បានកូនស្រីខ្ញុំចង់បានកូនស្រីខ្ញុំអត់ញ៉ាំសម្រក់ខ្ញុំអត់ញ៉ាំកាហ្វេតែតាខ្ញុំខំគ្នាខ្ញុំមានអារម្មណ៍ខ្នាក់ចិត្តនឹងគ្នាខ្ញុំលែងចង់បានកូនខ្ញុំបុកសម្រក់ហើយសម្រក់នេះបងហើយសម្រក់ណាអត់ដឹងទេសម្រក់នេះហ៎បងចាបាទស្រកលឿនណាបងមើលបើយើងញ៉ាំដំបងយើងញ៉ាំតែដំបងដងវាអត់តន់ស្គាល់គ្នាជាមួយយើងណាអញនិយាយបានតែគេវាអត់តន់ដឹងចិត្តយើងណាយើងញ៉ាំថ្ងៃទី1វាធម្មតាគាត់និយាយអត់សឹកឃ្លានតែយើងមិនតន់ដឹងថាវាស្រកទេព្រោះវាមិនមែនអាសត់ទៅជូតគាត់ញ៉ាំភ្លាមស្រកមួយគីឡូវាមែនទេមួយថ្ងៃពីរថ្ងៃ3ថ្ងៃដល់ថ្ងៃទី4ទី5ចាប់ផ្ដើមឃើញហើយមួយថ្ងៃ1គីឡូមួយថ្ងៃ1គីឡូនេះម្សិលមិញហ៎ម្សិលមិញហ្នឹងសោះមួយថ្ងៃខ្ញុំថ្លឹងឃើញ55គីឡូចា55គីឡូចាំមើលល្ងាចនេះអើយប់មិញចាំមើលស្អែកខាងស្អែកខ្ញុំថ្លឹងទៀតខ្ញុំយកគីឡូ49ឯបានណូគីឡូ49មូលហេតុអីរៀងខ្ញុំអត់សូវស្អាតទេបងដោយសារអីខ្ញុំទូចក្រោមធំលើអញ្ចឹងពេលដែលខ្ញុំធាត់ទៅដូចហ៊ីងអញ្ចឹងអកអលនវារត់តែធំអាក្រមនេះវាធំមកបន្តិចក្បាលពោះទៀតដូចហ៊ីងតែពេលខ្ញុំស្រក់គីឡូអានេះវារៀងស្អាតប៉ុន្តែស្មាខ្ញុំបើកតែបើខ្ញុំស្រក់គីឡូអាដើមដៃខ្ញុំនឹងវាទូចនេះសួរថាអាវនេះខ្ញុំខានពាក់យូរណាខ្ញុំខានពាក់យូរហើយខ្ញុំចូលចាប់ពាក់អាវហ្នឹងណាហើយខ្ញុំខានពាក់យូរដោយសារអីខ្ញុំឡើងគីឡូឡើងដល់60ពាក់មានកើតណាអាវហ្នឹងនេះវាសោកឡើងនេះអត់ចោះនេះវាតឹងដល់ឥឡូវខ្ញុំស្រក់5គីឡូខ្ញុំសោកចុះវិញខ្ញុំសោកចុះវិញរើមកវិញចាខោអាវណាដែលខ្ញុំស្លៀកបានខ្ញុំរើមកវិញស្លៀកបានទាំងអស់រើវិញស្លៀកអីមិនមែនជួនកាលមិនមែនខ្ញុំអត់កៅស្លៀកទេឃើញខ្ញុំឡាយខ្ញុំស្លៀកកៅដែរដែរដោយសារអីខ្ញុំបាក់ទឹកចិត្តពេលខ្ញុំធាត់ពេលខ្ញុំធាត់ខ្ញុំរើកៅខ្ញុំស្លៀកមួយណាក៏ខុសមួយណាក៏ខុសមួយណាក៏ខុសស្លៀកអត់ត្រូវស្លៀកអត់ពេញចិត្តចង់មួម៉ៅហត់អារើកៅហត់ហើយកៅស្លៀកមិនត្រូវហើយមួម៉ៅបណ្ដោយចាដល់ពេលចាំចាប៉ាណាប៉ាណាស្លៀកមិនស្លៀកដល់ពេលរៀងយើងស្អាតតែឯកសំតែឯកសំរើមកបានឡះបានទៀតហើយកៅត្រូវបោះចោលហ្នឹងខេខេចំណាញ់ឯងបងអូនណាញ់ស្រកគីឡូវាចំណាញ់ចឹងចាចាស្លៀកពាក់ណាបងឯងអាលលើឲ្យតែយើងសាយតូចបងសាយតូចស្រួលណាស់សាចាស់4 5រៀល10រៀលស្លៀកឯងស្អាតស្អាតណាដូចមមីចឹងរៀងគាត់តូចចឹងចង់ស្លៀកតែជុះក៏ស្អាតចង់ស្លៀកពណ៌អីក៏ស្អាតរៀងគាត់ទូចសាច់គាត់សហើយបើយើងរៀងធំហើយខ្មៅទៀតចង់កៅឯងថ្លៃរាប់ពាន់ដាក់ទៅអាប់ហ្មងចាឈុតនេះ60ដុល្លារបងកាន់60ដុល្លារមកទិញអីវ៉ាន់បងអូនបងអូនឲ្យបងប្រើ3ថ្ងៃអត់ស្រកសំបី1ខានបងបងជូន100ដុល្លារឲ្យបងយកទៅវិញចាអានេះជាសម្ដីពិតរបស់ខ្ញុំតែគឺជាកោការរបស់ក្រុមហ៊ុនចាក្រុមហ៊ុនមមីគឺថាជូនទៅបងប្អូនអត់មានស្ទាក់ទៅដោយសារអីខ្ញុំផ្ដល់ទំនុកចិត្តឲ្យបងប្អូនកុំឲ្យបងប្អូនបាក់ទឹកចិត្តដូចគ្រាប់ប្រើផលិតផលគេខោថាប្រើទៅគ្មានបានផលអីប្រើហើយអត់ប្រយោជន៍ប្រើហើយព្រោះហើយចោលលុយចោលលុយព្រោះអត់បានផលហើយបោះចោលព្រោះអត់បានផលបោះចោលពេកគាត់ដល់ថ្នាក់គាត់គាត់ណាឃើញអ្នកលក់អនឡាញចង់ស្អប់តគ្នាអញ្ចឹងខ្ញុំមិនឲ្យបងស្អប់ដល់ខ្ញុំទេបងប្រើផលិតផលខាងមមីអត់ទៅខ្ញុំអ្នកឡាញខ្ញុំអ្នកប្រមូលខ្ញុំអាងជូនបងខ្ញុំដោលុយជូនវិញចាទិញពេកខ្ញុំដោពេកខ្ញុំទិញពេកមមីដោពេកមមីទិញណាទិញទៅទោះបីបងទិញពេកមមីមកចោលដោមួយពេកខ្ញុំដោឲ្យដែរសាអីខ្ញុំនៅក្នុងក្រុមហ៊ុនហ្នឹងខ្ញុំយកតដោតចាអញ្ចឹងណាតឈុតនេះ60បងតា
បងចង់បានមុខមួយណាបងអញ្ជើញឆាតចុះភេក៏បងតើចុះបងឲ្យគាត់ចុះបានជាមួយនឹងម៉ាក់បាត់មុខបងណាម៉ាក់ប្រអប់តែ8 2ប្រអប់35ណាបងចាបិទតែមកស្លឹកឯងបងបោះស្មារតីបងបញ្ចូលវីតាមីនស្បែកមុខឬក៏ម៉ាសាស្បែកមុខបានម្ដងទៅ2ដងបងនេះចាបើកជាតិពុលជួយស្បែកមុខបងក្មេងជុំវ័យបងណាជួយបន្តឹងស្បែកមុខបងកុំឲ្យមានបញ្ហាចាដូចជាជួយទទួយភ្នែកឯងចង់ទៅណាបងចាស្បែកមុខស្អាតសម្បូរដូចជាតិពុលបងនេះម៉ាក់ប្រអប់តែ8 2ប្រអប់35បងសាក់មកប្រអប់សិនក៏បានដែរបងចាចាំគ្រប់ផលិតផលរបស់ម៉ាមីបងចាសិតតែមានការធានាជូនមកបងផលទាំងទំនុកចិត្តចាសាប៊ូកក់សក់នេះបងមកឈុត25បើចោះជូនបងត្រឹមតែ20ដុល្លារណាបងជាមួយសាប៊ូកក់សក់បងបានកក់មួយបន្ទន់មួយបងចំណុះគេបង300 ml ចាអ្នកតងូនចាមនុស្សចាស់អីគឺកក់បានដូចគ្នាអត់រើសទេបងអត់ប៉ះពាល់ស្បែកក្បាលទេបងណាចាតិចហើយបងកូនសក់ចាប់ដាំដុះច្រើនណាស់ហើយចំពោះបងដែលគាត់លេងពណ៌សក់ច្រើនសក់ខូចសក់ឆេះបែកចំអីដល់បងនេះបងផនកចា2ថ្ងៃទៅ3ថ្ងៃបងចាប់ផ្ដើមមើលសរសៃសក់ខ្លួនឯងចាប់ផ្ដើមផ្លែកបាត់ទៅបងបងនៅក្នុងលោកយើងនេះมันមានអ្នកណាដែលมันជ្រុះសក់ឯងវាជឿដូចតែគ្នានឹងគាត់ថាវាតិចនឹងច្រើនចាបងតែអ្នកខ្លះគាត់ជ្រុះហើយគាត់ដោះមកវិញពួកគាត់ប្រើសាប៊ូត្រូវគាត់ជ្រុះហើយគាត់មានតែសៃសក់មានកូនសក់ដោះមកវិញតែអ្នកខ្លះជ្រុះហើយជ្រុះត្មងខ្ញុំយកគីឡូ45 46មកវិញហើយខ្ញុំនឹងឯងពីមុនធ្លាប់គីឡូប៉ុណ្ណឹងហើយចាអូកន្លងគីឡូកន្លងគីឡូអូខេបងអឺបងបងចូលទៅញ៉ាំមកបងថតហ៎បងថតពេលមុននឹងបងប្រើនឹងបងប្រើសក់ហើយពេលដែលបងទិញផលិតផលទៅបងឡើងគីឡូបងខ្លាំងគីឡូបងសិនចាបន្ទាប់មកបងដាក់ថ្ងៃទី1ថ្ងៃទី2បងធ្វើវីដេអូនៅនៃការញ៉ាំបងញ៉ាំបងស្រកគីឡូផ្ញើមកឲ្យក្រុមហ៊ុនបងបានកាដូទៀតបានកាដូទៀតបងគេជាញ៉ាត់បងក្រុមហ៊ុនអញ្ចឹងណាបងឲ្យកាដូបងទៀតដើម្បីឲ្យលើកទឹកចិត្តបងឲ្យបងខំព្យាយាមស្រកគីឡូស្អាតខ្លួនឯងញ៉ាំឆ្ងាញ់ទៀតសារជាតិស្ករ0%ណាឈុតសម្រក់នេះសារជាតិស្ករ 0% ចាបើសិនជាអ៊ំអ៊ំចាដែលគាត់ជួយចិត្តញ៉ាំកាហ្វេអាយុគាត់50 60ឆ្នាំគាត់អត់គាត់មិនចាំញ៉ាំសម្រក់នេះទេបើគាត់អត់ញ៉ាំណាចាគាត់ញ៉ាំតែកាហ្វេក៏ញ៉ាំបានដែរតែកាហ្វេនេះញ៉ាំទៅគឺអារម្មណ៍ល្អបំបត្តិនៅភាពតានតឹងស្រស់ស្រាយហើយជួយដល់ការពារប្រព័ន្ធភាពស្អាតសារជាតិស្ករ 0% 50 60ឆ្នាំញ៉ាំក៏50 60ឆ្នាំក៏ញ៉ាំបានដែរចាកាហ្វេនេះសារជាតិកាហ្វេអ៊ីនគឺតិចបាញ់និយាយពីរសជាតិគឺឆ្ងាញ់ខ្លាំងមែនតើចាឆ្ងាញ់ឈ្ងុយអត់ចាញ់កាហ្វេប្រែនណាបងចាបងធ្លាប់ញ៉ាំកាហ្វេប្រែមកកៅម៉ានបង2ដុល្លារអីហ៎ខ្លះ13ដុល្លារកាហ្វេក្តៅគេហ្នឹងបងសាក់ឆុងក្តៅក្តៅហត់អានេះគ្រូគ្រូមើងងអត់ចាញ់គ្នាទេ the best ហ្មងហើយអ្នកតលលិមួយជាពិសេសអ៊ំអ៊ំចាចាឬមួយក៏បងបងកម្មកកម្មការនេះរងចាក់ដូចធ្វើការរងចាក់អង្គុយយូយូតលលិមួយនេះចាប្រើឈុតនេះនិយាយពីថាល្អណាស់បត់ជើងមកខ្ទេចឯងគ្មានសល់ទេអ្នកតលលិមួយតែសារតអង្គុយយូយូអត់បត់ជើងមកប្រើអាហ្នឹងទៅចាបងកៅបងកៅមួយកាហ្វេមួយ40ដុល្លារចាបងមកកំប៉ុង22យកពីកំប៉ុង40បងចាឬក៏ចង់បានកាកៅទាំង2ក៏បានកាហ្វេទាំង2ក៏បានឯបងសេចិតបងឯបងចែកកំហែមិនហើយមីអូនធាក់ធ្វើទុកអត់ធាក់តាបងធាក់ពេលយកឡើងតែម៉ោង2ជាងចាប់ដើមម៉ោង2ជាងចាប់ដើមលេងឯចាគេដល់ម៉ោងលើកជើងលើកដៃជាពុតខ្លួនពុតប្រាំងគេងើបអត់ឯងគេងើបហាត់ប្រាណឯងម៉ោង1ម៉ោង2យកគេងើបហាត់ប្រាណចឹងហ្នឹងមួយណាគេចាគេលេងជាមួយពវៀនមានលេងអីនោះមួយតងសុកគេលេងមួយតងសុកនោះតាអញ្ចឹងសម្រាប់បងបងអំពុំមេងចាដែលគាត់ចូលមើល live ណាអរគុណមែនតើសម្រាប់ការតាមដានការ live តាំងពីដើមចារហូតដល់ចប់ប៉ុន្តែបងប្អូនណាដែលគាត់អត់បានមើលចាអាចចូលទៅមើលនឹងទស្សនៈដែលទៅចូលមកណាចាំចូលមើលនៅ show ក្រោយមួយទៀតនៅម៉ោង1កន្លះណាអរគុណច្រើនជម្រាបលាចា